តើអូអ្នកទុកមីក្រូហ្នឹងយ៉ាប់មែនតើហ្មងណាសកភវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈខ្ញុំព្រះអង្គចាស់សូមកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចម្ពោះប្រជុំ3នៃព្រះរតនត្រ័យទាំង3គឺព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃខិរតនៈដែលជារតនៈដ៏ដងឧត្តមប្រសើរពងពោះលើសលោកសូមនមស្ការសមន្តភិបរាប់អានចម្ពោះកណាគុណចាស់អង្គធម្មកតិកាចារ្យចម្រើនពរដល់ញាតិញោមលោកជ័យលោកតាលោកអាចារ្យដោយសេចក្តីរាប់អាននិងជាពិសេសចម្រើនពរដល់ម្ចាស់ដើមបុណ្យគ្រប់រូបគ្រប់គ្នាបានប្រកបធ្វើនៅពិធីបុណ្យគម្រប់ខួប9ឆ្នាំនិងបច្ច័យ4ណាដោយសេចក្តីរាប់អានយ៉ាងក្រៃលែងអ្នកដើមបននឹងមានដូចតទៅក្នុងប្រូក្រាមនេះនឹងអានឈ្មោះម្ដងទៅដោយសារតែមិនដែលធ្លាប់ស្គាល់នឹងហើយនឹងលោកសុនសម្បត្តិនឹងភរិយាព្រមទាំងបុត្រមួយណាញោមសុនសម្បត្តិនោះបាទអញ្ញមអញ្ញមផងឲ្យលោកស្គាល់ទី2លោកសុនជើមនិងភរិយាព្រមទាំងបុត្រនេះខ្ញុំហ៎បើលោកសុនភ័ណ្ឌនិងភរិយាព្រមទាំងបុត្រ
ណាមួយណាដែរខ្ញុំនេះអូនៅចិត្តចិត្តគ្នាណាហ្នឹងហើយស្មានតាចាលោកសុនផាននិងភរិយាព្រមទាំងបុត្រនៅក្រៅបើនិងលោកយាយសុនទូចនិងកូនចៅបើនៅក្រៅយោហើយសួយនៅចក្រានបាយហ្នឹងហើយថ្ងៃលោកសុនវៃនិងភរិយាព្រមទាំងបុត្រមួយណាខ្ញុំសុនវៃហ្នឹងលោកមូលសរុំនិងភរិយាព្រមទាំងបុត្រមួយណាដែរប៉ប៉អូលោកក៏នោះហ្នឹងហើយលោកស្រីជាតិមេជធួទាំងព្រមទាំងបុត្រមួយណាដែរខ្ញុំនឹងទាំងអស់គ្នានឹងឯងបានមូលមតិគ្នាជាញាតិជាមិត្តជាកូនជាចៅនឹងប្រពធ្វើពិធីបន់គម្រប់ខួបនិងបច្ច័យ4នឹងឧទ្ទិសជូនចំពោះញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខាងមុខមានលោកតាអ៊ុងសុនលោកយាយរុនយឿនជាដើមបរាប់ច្រើនអ្នកទៀតទុកឲ្យម្ចាស់បន់រាប់ហ្នឹងហើយពិធីបន់នេះថ្ងៃសុក្រទី11កើតខែមិញឆ្នាំចសង្រតស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2019ម៉ោង1រសៀលជួបជុំញាតិមិត្តក្រុមគ្រួសារប្រពៃទីក្រុងពលីសុំសេចក្តីសុខម៉ោង2រសៀលជួបជុំពុទ្ធបរិស័ទនិងញាតិមិត្តជិតឆ្ងាយទាំងអស់ប្រពៃទីនមស្ការព្រះរតនត្រ័យសមាទានសិលចម្រើននៅព្រះបរិត្តសម្ដែងបទទេសនាម៉ោង5អញ្ជើញភ្ញៀវពិសាភោជនាហារលោកព្រឹកឡើងថ្ងៃសៅរ៍ទី16ត្រូវនឹងថ្ងៃទី12ខែឆ្នាំដដែលម៉ោង9ព្រឹករាប់បាតវេផតតាហាទិសបុណ្យកសលដល់ពពួកញាតិជាកិច្ចបញ្ចប់បុណ្យពិធីបុណ្យនេះប្រពធ្វើនៅគេហដ្ឋានលោកសុនជើមដែលស្ថិតនៅភូមិជ្រៃយោងជ្រៃរយោងនៅឃុំកណ្ដោកស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលឃុំកណ្ដោកស្រុកកណ្ដាលស្ទឹងណាខេត្តកណ្ដាលនឹងចប់ហើយនឹងបានពោដល់ញាតិញោមនឹងថ្ងៃនេះគឺម្ចាស់បុណ្យទាំងឡាយបាននិមន្តអាភិបមកសំដែងពធទេសនាក្រេ2និមន្តយូរហ៎ញោមហ៎តាំងពីខែអូនិមន្តយូរដែរហើយតែអាមាផ្លិចទសេក្នុងសភៅហ្នឹងហើយផ្លិចដាក់ទសេក្នុងសភៅទៅលោកវលញោមវលសំដែងពធច្រើនកន្លែងទៅពេលខ្លះក៏ផ្លិចទសេក្នុងសភៅហ្នឹងហើយប៉ុន្តែពេលខ្លះហ្នឹងក៏ប្រាប់ម្ចាស់បុណ្យដែរថាដល់ថ្ងៃបុណ្យហ្នឹងខលតាកតងទៅផងក្រែងលោកអាត្មាផ្លិចទៅសំណុកអាត្មាមកឲ្យដល់ម៉ោងដូចពេលហ្នឹងអញ្ចឹងមកឲ្យតាន់ម៉ោងអញ្ចឹងហ្នឹងហើយអាត្មាគង់នៅវត្តសំពៅមាសរាជធានីភ្នំពេញ
នឹងនៅកណ្ដាលទីក្រុងវត្តហ្នឹងខ្ញុំហ្នឹងហើយនៅស្តាតអូឡាំពិកជាប់ស្តាតអូឡាំពិកវត្តសំពៅមាសហ្នឹងនៅជាប់ផ្សារអូរស្មីញាតិញោមទៅផ្សារអូរស្មីផ្សារអូឡាំពិកអីនៅក្បែរក្បែរហ្នឹងណាខ្ញុំណាស្គាល់ដែរញាតិញោមស្គាល់ដែរអូរស្មីណាហ្នឹងហើយហ្នឹងហើយហើយឈ្មោះនោះមុននឹងទេសប្រាប់ឈ្មោះញោមស្គាល់ផងនឹងអត្តគិរវៈតោឡុងសុភីបគង់នៅវត្តសំពៅមាសហ្នឹងហើយគុណចាស់មួយព្រះអង្គទៀតដែលត្រៀមនឹងសម្ដែងពធទេសនាជាធម្មទានហ្នឹងលោកគង់នៅភ្នំពេញដែរវត្តឋានហ្នឹងហើយវត្តឋានហ្នឹងជាប់អ៊ីអនណាញោមនៅចិត្តអ៊ីអនយើងខាងកោះពេជ្រណាកោះពេជ្រហ្នឹងហើយហ្នឹងហើយពនាមវិរិយៈធម្មោបានសំបាទតាមពិតអាតមនព្រះអង្គគ្រូមនសាយឯងប៉ុន្តែលោកមានកិច្ចរវល់ច្រើនអត់បានមកតេតិននឹងច្បាប់ទម្លាប់អីអីដែលពុទ្ធបរិស័ទត្រូវទៅបំពេញបុណ្យកុសលនៅប្រទេសស្រីលង្កានោះចឹងទៅលោកមិនបាននិមន្តមកក៏និមន្តលោកប្អូនបានសំនឹងមកសំដែងពធទេសនាជាធម្មទាននឹងក្រេពីជាមួយនឹងអាភិបញាតិញោមធ្លាប់ស្ដាប់ពធតាមវិជុដែរខ្ញុំហ៎ញោមញោមអើយយោអត់ចេះអ៊ឺអើសោះណាហ្នឹងហើយហ្នឹងហើយស្ដាប់ពធតាមប៉ុស្តិ៍វិទ្យុនឹងញាតិញោមធ្លាប់ឮដែរហើយឡុងសុភីបហ្នឹងញោមហ្នឹងហើយណាបើឈ្មោះសុភីបហ្នឹងមានច្រើនអង្គញោមសុភីបហ្នឹងគឺច្រើនអង្គណាប៉ុន្តែបើឡុងសុភីបហ្នឹងដូចមានតែមួយទេញោមណាតែមិនច្រឡំឡើយហ្នឹងហើយហើយក៏មិនមែនឡងចន្ទាដែរញោមគឺឡងសុភីបនឹងដល់ពេលឡងចន្ទាហ្នឹងក៏ចន្ទាទៅតែនេះគឺឡងសុភីបហ្មងតែសុភីបភាពណាយាយហ្នឹងហើយណែហើយនៅក្នុងកាសវេលាគ្រានេះគឺពុទ្ធបរិស័ទដែលជាម្ចាស់បុណ្យហ្នឹងក៏បានប្រារព្ធពិធីបុណ្យគម្រប់ខួប9ឆ្នាំនិងបច្ច័យ4នឹងញាតិញោមបានជ្រាបហើយថាបុណ្យទុសលហ្នឹងគឺយើងក៏បីធ្វើហ្នឹងពីព្រោះថាបុណ្យដែលបុគ្គលបានធ្វើហើយរមែងនាំមកនៅសេចក្តីសុខក្នុងលោកទាំងពីរណានឹងគឺព្រះមុនីជាសាស្តាព្រះអង្គទ្រង់ប្រកាសសម្ដែងមកអញ្ចឹងនឹងហើយបុណ្យនៃបុគ្គលបានធ្វើហើយនេះនឹងរមែងនាំមកនៅសេចក្តីសុខក្នុងលោកទាំងពីរហ្នឹងគឺជីវិតដែលកំពុងតែរស់នៅនឹងក៏រមែងបាននៅសេចក្តីសុខនិងសេចក្តីចម្រើននឹងហើយបើថ្ងៃណាមួយនឹងអស់អាយុជីវិតទៅនឹងទៅកម្មលោកខាងមុខនឹងចាប់ជាតិចាប់កំណើតថ្មីទៀតនឹងឯងក៏រមែងនាំមកនៅសេចក្តីសុខមកហើយ
នឹងដូចជាការធ្វើទានអញ្ចឹងបុគ្គលដែលចូលចិត្តធ្វើទានកើតក្នុងជាតិណាណារមែងមានសុខភាពល្អកម្លាំងមាំមួនអញ្ចឹងញាតិញោមចង់បានដែរសុខភាពល្អញាតិញោមហ្នឹងហើយនឹងអញ្ចឹងដែលយើងបានសុខភាពល្អហ្នឹងជាផលរបស់ទានពីជាតិមុនមកណាញោមណាហ្នឹងគឺជាផលនៃការឲ្យទានពីជាតិមុនមកហ្នឹងហើយដែលព្រះអង្គសម្ដែងថាបុណ្យនឹងឯងរមែងនាំមកនៅសេចក្តីសុខក្នុងលោកទាំងពីរហ្នឹងហ្នឹងហើយមួយទៀតដូចជាបុណ្យរក្សាសិលណាបុគ្គលណាដែលបានរក្សាសិលទុកអំពីជាតិមុនមកបុគ្គលនឹងឯងរមែងជាបុគ្គលមានអាយុវែងអាយុវែងអាយុយឺនយូរញញុំចង់បានអាយុវែងទេញុំហ្នឹងអញ្ចឹងអាយុវែងហ្នឹងគឺកើតឡើងអំពីការរក្សាសិលនឹងឯងហ្នឹងហើយអញ្ចឹងការរក្សាសិលរក្សាសិល5រក្សានៅសិល8ហ្នឹងជាបុណ្យឬក៏ជាបាបណាញាតិញោមជាបុណ្យណាណាហ្នឹងហើយដែលព្រះអង្គសម្ដែងថាបុណ្យនាំមកនៅសេចក្តីសុខណាញោមពាក្យមួយម៉ាត់ដែលថាបុណ្យនាំមកនៅសេចក្តីសុខហ្នឹងដោយសារតែផលនៃការរក្សាសិលហ្នឹងកើតជាតិណាណាអាយុវែងអញ្ចឹងញាតិញោមណោបងប្អូនខ្លះអត់តន់ចេះស្ដាប់ធម៌ទេលោកពោលថារក្សាសិលអាយុវែងអត់ជឿទេមែនទេចឹងកុំស៊ីបាយរក្សាសិលកុំស៊ីបាយដោយសារតែហូបបាយហ្នឹងទៅបានអាយុវែងខ្ញុំដូចអត់ជឿតែរក្សាសិលហ្នឹងអាយុវែងអ្នកក្រស្លាប់ចុះអ្នកមានអីស្លាប់ទេញាតិញោមស្លាប់អ្នកក្រស្លាប់ព្រោះអត់ទ្រពចុះអ្នកនេះដែលលើកឡើងមកពិចារណាថាមិនមែនយើងអាយុវែងព្រោះតែមានបាយហូបមកមុខទេណាញាតិញោមណោនឹងណោយើអត់អឺអត់អើទេណោមានប្រឆេចពីលោកទៀតមិនហ៊ានមើលមុខលោកទៀតហ្នឹងហើយស្ដាប់ធម៌មុខរីករោស៊ីធូស្ដាប់ធម៌មុខជូររស់ស៊ីតឹងស្ដាប់ធម៌មុខខឹងរស់ស៊ីខាតប្រយ័ត្នលក់ដីខាតវើយអើញោមអើយស្ដាប់ធម៌ញឹមញែមស្អាតបាតបានបនច្រើនណាញោមណាអនុមោទនីមានដែលភ្នោកនៅក្នុងចិត្តថាអាណិតខ្ញុំផងហែនញាតិញោមជួយខ្ញុំផងស្រឡាញ់ខ្ញុំផងរាប់អានខ្ញុំផងមានដែលនឹកភ្នោកឡើងហ្នឹងញោមហ្នឹងហើយយើងមិនចេះតែសុំសេចក្តីស្រឡាញ់ពីគេទេណាគេវាមិនចូលចិត្តយើងហ្នឹងញាតិញោមណោមកពីអីមកពីយើងនឹងឯងវាអត់បន់ហ្នឹងហើយយើងវាខ្វះបន់ដល់ចឹងទៅទៅបីយើងសុំអវកថាស្រឡាញ់ខ្ញុំផងទេណោអានឹងគេថាណូខ្ញុំអត់ចូលចិត្តណែឯងហេតុអីបានជាមិនចូលចិត្តខ្ញុំខុសកន្លែងណាទៅខ្ញុំអាក្រក់កន្លែងណាទៅថាទេអ្នកមិនអាក្រក់អីទេតែខ្ញុំមិនចូលចិត្តមិនអញ្ចឹងហ៎អានឹងមកពីអីមកពីយើងនឹងឯងវាអត់បន់ណាញាតិញោមណោ
ហេតុអីបានជាចូលចិត្តតែអ្នកនងអ្នកនេះខ្ញុំមិនក៏មិនចូលចិត្តថាខ្ញុំចូលចិត្តតែអ្នកនងមកពីអ្នកនងក៏សបោបន់អាហ្នឹងវាលើកឡើងអញ្ចឹងនេះដែលអាត្មាលើកឡើងពាក្យសម្ដីប្រពន្ធហ្នឹងនឹងឯងគឺចង់បញ្ជាក់ថាបន់គឺសំខាន់ណាស់ញាតិញោមឯងនឹងបន់ហ្នឹងគឺប្រៀបដូចជាមុនស្នែអញ្ចឹងនឹងទៅណាមកណាក្រណគេឃើញមុខគេរាប់អានហ្មងគេចូលចិត្តហ្មងណាញាតិញោមណោះនឹងគេរាប់អានគេចូលចិត្តគេហៅបរិភោគអីចឹងទៅហ្នឹងអាហ្នឹងដោយអំណាចនៃបុណ្យនៃកុសលហ្នឹងអញ្ចឹងបានញាតិញោមជាពុទ្ធបរិស័ទនៅក្នុងថ្ងៃនេះបានប្រពន្ធធ្វើនៅពិធីបុណ្យគម្រប់ខួប9ឆ្នាំទាំងនឹងបច្ច័យ4នឹងឯងគឺប្រព្រឹត្តទៅដើម្បីជាសេចក្តីសុខដល់ញាតិដែលបានចែកឋាននឹងផងប្រព្រឹត្តទៅដើម្បីសេចក្តីសុខដល់នឹងនឹងដល់ខ្លួនឯងដែលកំពុងតែរស់នៅនឹងផងបើណាសូមអនុមោទនាព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងរកជោគវាសនាសង្ឃឹមទេវតាណាគេអណិតមានអ្នកជើងឯងបែកខាងរឹងលងងម្លឹងគង់មិនចោះញោមអ្នកណាមានអ្នកនេះមាននៅដរាបណាប្រយោជន៍ខ្លំសាត្រូវអន្តរាយបើណាអនុមោទនាលើកទេសនាក្រេពីនេះក៏នៅផ្ដើមសេចក្តីបោះថ្មាដែលជាមហាថែទៅណាញោមណាបើតាទេសនាក្រេពីនោះវាមានអនុថែនិងមានមហាថែអាត្មាចាស់ជាងនឹងមហាថែហើយញោមញោមមើលពីអង្គហ្នឹងណាចាស់ជាងហ្នឹងហើយប្រកបជាអាត្មាចាស់ជាងណាញោមណោះឬក៏ញាតញោមមើលមកអាត្មាក្មេងជាងលោកហ្នឹងហើយហ្នឹងហើយប្រហែលគ្នាណាញាតញោមណោះហ្នឹងមើលទៅប្រហែលគ្នាមែនអូវីវោហើយញោមហើយហ្នឹងហើយអញ្ចឹងអនុថែដ៏មានអាយុមិនចាំបាច់សួរព្រមឬមិនព្រមទេនឹងបើមិនព្រមនិមន្តទៅវិញដើរចុះឲ្យជីឡាមជាមួយទេណាអញ្ចឹងគឺព្រមធ្វើអនុថែនឹងឆ្លើយសំណួរដែលពុទ្ធបរិស័ទដែលគាត់បានសាកសួរណានៅក្នុងអត្តន័យនៃថាបុណ្យហ្នឹងនៃថាបុណ្យហ្នឹងមានអត្តន័យយ៉ាងម៉េចដែរណាសូមឲ្យអនុថែដ៏មានអាយុប្អូនហ្នឹងគឺឆ្លើយរង្គាយនៃសេចក្តីល្មមណាមិនខ្លីពេកហើយក៏មិនវែងពេកឲ្យល្មមដើម្បីឲ្យពុទ្ធបរិស័ទបានយល់នៅក្នុងអត្តន័យនៃពាក្យថាបុណ្យហ្នឹងឲ្យរីករាយនៅក្នុងការបំពេញបុណ្យកណាសូមអរតនានិមន្តអនុមោទនានមោទរតនតយស័កទូព្រះបង្គំខ្ញុំព្រះករណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាដ៏សង្ខេបនឹងសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូអត្តគិរិវៈតោឡុងសុភីបណាដែលជាដៃគូក្នុងការប្រកាសសម្ដែងពធទេសនាហើយក៏ជាមហាទេក្នុងការប្រកាសសម្ដែងពធក្នុងវេលាឱកាសនេះណាដោយសេចក្តីគោរពណាចាស់ថ្លាគិរិវៈកោតក្រែងចម្រើនពរដល់ពុទ្ធបរិស័ទទាំងអស់ដែលបាន
កំពុងតែស្ដាប់នៅក្នុងរោងបុណ្យណាគម្រប់ខូបណារបស់អបាសកអបាសិកានៅរោងទាំងនឹងណាញញុំណាហ្នឹងហើយហើយអង្គគ្រូបានដូចជាគម្រាមផងដែរប៉ុណ្ណាហ្នឹងហើយបើមិនទទួលជាអនុថេទេណាចុះចេញពីលើក្រែហើយអត់ឲ្យឡានជីទេប៉ុណ្ណាញោមហ្នឹងក្រោមគេវិញអញ្ចឹងញោមទោះបីយ៉ាងណាក៏ដោយញោមកុំឲ្យក្រោមគេណាហើយញោមធ្វើបន់រាល់ថ្ងៃហ្នឹងកុំឲ្យក្រោមគេធ្វើម៉េចឲ្យមានយុះមានស័កដោយអំណាចនៃការធ្វើបន់មើលដូចជាទេវតាមួយអង្គមើលឲ្យដោយសារការធ្វើបន់ធ្វើទាននឹងមិនបានចាត់ចែងឲ្យត្រូវតាមណាប្រពុតដីកាធ្វើបន់ចងដៃចងជើងតែគេទៅដល់មុខប្រពុតរូបប្រពុតព្រះអង្គព្រះអង្គប្រកាសសម្ដែងគេទៅចិត្តមុខព្រះអង្គហើយទេវតាមួយអង្គនោះនៅចងពោគេដល់មែនទេញាតិញោមហើយញោមណានៅនៅក្រោយតែទាំងអស់គ្នានោះគឺសត្វតែមានយុះមានស័កទៅអនាគតទាំងអស់គ្នាណាញោមណាហ្នឹងហើយសូមអនុមោទនាហ្នឹងហើយព្រះអង្គគ្រូបានសាក់សួរនៅណាពាក្យថាបន់ហ្នឹងហើយញាតិញោមណាធ្វើបន់បច្ច័យ4ណាតក្ខណានុបទានហ្នឹងបន់ទាំងឡាយទាំងពួងហ្នឹងគឺថាចង់បានណាចង់បានអីចង់បានសេចក្តីសុខមែនហ្នឹងញាតិញោមហើយមកអង្គុយហ្នឹងគឺចុកចកេះផងហ្នឹងហើយស្រួលក្លិនបបរទៀតបន្តានមកទៅចង់បានសុខសុខហ្នឹងគឺឈ្មោះថាបុណ្យណាណាសន្តានังបុណាតិសោធេតិតិជាបញ្ញังណាការចម្រាស់ចិត្តឲ្យស្អាតឲ្យផូរផង់ឲ្យស្អាតហ្នឹងគឺឈ្មោះថាបុណ្យណាហើយបុណ្យហ្នឹងមិនមែនស្អាតតែចិត្តទេណាញាតិញោមណាមិនមែនស្អាតតែរូបរាងកាយទេកំពុងផាត់មុខស្លៀកពាក់ផាមួងហ្នឹងស្អាតដែរបើសិនតែចិត្តយើងមិនស្អាតក៏មិនមែនឈ្មោះថាបុណ្យដែរហើយញាតិញោមស្ដាប់បានទេសំឡេងមមុតដោយព្រះអង្គគ្រូព្រះមហាទេមែនទេញោមហ្នឹងសំឡេងរៀងលើតលើតរៀងតឡានតឡានមិនទេហ្នឹងហើយញាតិញោមធ្លាប់ស្ដាប់តាមវិទ្យុទេហើយខាងនេះផែជាលឺម្ដងទេវិទ្យុនៅវត្តឋានណាញាតិញោមណា 102.80 ហ្នឹងឮដល់ញោមបើហ្នឹងម៉ោង7:08ហ្នឹងអាត្មាព្រះអង្គគ្រូណាព្រះមហាទេអតកិរិយតោឡងសុភិបនឹងចំអន់តាអាត្មានឹងចំអន់ផងប្រអាផងហេតុអីបានជាចំអន់ឲ្យប្រអាបើដោយសារអាត្មានឹងមិនសូវមានបុណ្យមែនទេញាតិញោមដូចព្រះគ្រូលើកឡើងមិញថាយើងចង់បានសុខយើងចង់ឲ្យគេរាប់អានណាយើងចង់ឲ្យគេនឹងចូលចិត្តយើងដល់ពេលយើងវាអត់សូវមានបុណ្យមែនទេណាតហើយញាតិញោមពុទ្ធបរិស័ទនៅក្នុងរោងទាំងអស់ហ្នឹងគឺចង់បានសុខចង់បានយុះចង់បានសេចក្តីសុខគឺបានជាខំធ្វើបុណ្យហ្នឹងហ្នឹងរឿងបុណ្យកុសលនេះដោយព្រះអង្គគ្រូបានលើកឡើងថាមិនមែនទៅសុំទេវតាមិនមែនទៅសុំទេព្រះព្រំមិនមែនទៅសុំណាអ្នកធំអ្នកមានយុះឲ្យបានទេវាត្រូវតែយើងធ្វើខ្លួនឯងណាមានដៃធ្វើដោយដៃណាមានមាត់ធ្វើដោយមាត់មានភ្នែកធ្វើដោយភ្នែកហើយជំនិចមានដៃធ្វើដោយដៃមិនហ្នឹងញាតិញោមកំពុងទៅលើកដៃប្រណមនេះស្ដាប់ពធទេសនាណាប្រសងសំដែងធម៌ទេសនារួចហើយក៏ជួយចាត់ចែងទៅណា
នឹងមានណាសប្រាមអីហ្នឹងក៏ជួយទៅហើយប្រសងឬក៏ណាភ្ញៀវកិត្តិយសមកលើកដៃមកអបចាយណៈទៅលើកដៃថ្វាយបង្គំព្រះទៅធ្វើថ្វាយបង្គំប្រសងទៅណាបចាយណៈលើកដៃជម្រាបសួរដល់ភ្ញៀវដល់ជួយមកចឹងបន់ណាហ្នឹងអបចាយណៈហ្នឹងហើយអ្នកដែលមានការគោរពណារៀមច្បងគោរពណាអ្នកមានយុសមានស័កហ្នឹងព្រះអង្គក៏នមស្ការដែរនមិនក៏ប្រសើរដែរព្រះអង្គទាំងឡាព្រះអង្គកាលណាណាដល់ពេលណាតន្ត្រីឬក៏នេះហ្នឹងគឺថាព្រះអង្គហ្នឹងតែងតែណាគោរពនមស្ការចំពោះបុគ្គលណាដែរគោរពចាស់ព្រឹទ្ធាចារ្យរៀមច្បងឯហ្នឹងតែងគោរពថ្វាយបង្គំពីខាងលើមកណាព្រោះព្រះអង្គហ្នឹងជាផ្នែកមានផ្នែកទិព្វណាណាញាតិញោមពុទ្ធបរិស័ទធ្វើអីក៏ដឹងដែរហ្នឹងហើយប៉ុន្តែបើសិនជាញោមមានឧបនិស័យតែមានឧបនិស័យហ្នឹងគឺទេវតាហ្នឹងអាចនិមិត្តឲ្យឃើញណាបើសិនណាញាតិញោមមិនមានឧបនិស័យទេហ្នឹងហើយទោះបីយ៉ាងណាក៏មិនដឹងធ្វើម៉េចដែរហ្នឹងហើយដើរងងឹតមកនឹងផ្នែកភ្លឺស្រាប់ប៉ុន្តែធ្វើកិច្ចការងារទាំងងងឹតងងុលតែដោយសារมันមានបុណ្យมันមានពួកអាមនុស្សទេវតាជួយរក្សាបីបាច់បុគ្គលខ្លះដែលមានបុណ្យហ្នឹងទោះបីជាសម្រាកសម្រានទៅយោសពមកនឹងក៏ហៅតែកម្មនិមិត្តហ្នឹងនឹងយោសពទៅឃើញទេវតាមកប្រាប់ថាថ្ងៃស្អែកឬកាន់ស្អែកហ្នឹងមានគ្រោះថ្នាក់ណែឯងជួយណែឯងប្រយ័ត្នហ្នឹងទេវតាហ្នឹងរឿងសបិនហ្នឹងហ្នឹងដោយសារដោយសារបុណ្យណាមិនបុគ្គលបាបបុគ្គលទ្រុះសិលហើយទេវតានឹងមកនិមិត្តមកជួយអត់អត់បានទេចាំបានប៉ុណ្ណានឹងសេចក្តីនៃបុណ្យពុទ្ធបរិស័ទទាំងអស់សុទ្ធសឹងទៅជាអ្នកចង់បានបុណ្យចង់បានយុសចង់បានកេរ្តិ៍ឈ្មោះនឹងព្រោះជីវិតរបស់យើងនេះរស់នៅដោយសារបុណ្យនឹងទាំងក្មេងទាំងចាស់ឈ្មោះទាំងក្មេងទាំងចាស់ក៏និយាយថាទៅបុណ្យទៅបុណ្យផ្ទះមីងកទៅបុណ្យផ្ទះមីងខតែអត់ដឹងពីអត្តន័យនៃបុណ្យនឹងជួនខ្លះមិនមកបុណ្យទេមកសន្សំមកលួចបន់ហ្នឹងមកលួចបន់ហ្នឹងមកកេងប្រវាញ់បន់អាហ្នឹងបែរដោយសារឯងដោយសារចិត្តយើងហ្នឹងវាមិនល្អចិត្តមិនស្មោះសររឿងបន់កុសលនេះមិនមែនធ្វើមួយថ្ងៃបានទេចាំបានប៉ុណ្ណាដើមឈើមួយដើមដែលធំមានក្លឹមសាមានក្លឹមទៅបានគឺមិនអាចដាំមួយថ្ងៃបានធំធាត់ឬមានក្លឹមបានទេយកទៅប្រើប្រាស់បានទេមែនទេដើមឈើញោមដើមឈើមួយដើមចកដែលធំធាត់ឬក៏ធំមានក្លឹមហ្នឹងมันអាចដាំមួយថ្ងៃបានទេយ៉ាងណាបិញបុណ្យកុសលឬគុណធម៌ដែលញោមពុទ្ធបរិស័ទកំពុងតែធ្វើមិនមែនធ្វើតែថ្ងៃហ្នឹងទេដូចបងប្រុសដែលមានសទ្ធាចង់ស្ដាប់ពធម៌ទេសនាព្រះអង្គគ្រូអតកិរិវៈតោឡុងសភិបហ្នឹងទៅដល់វត្តហ្នឹងហើយមកដល់វត្តហើយក៏ប្រម៉ែប្រមោបងប្អូនកូនចៅធ្វើបុណ្យគម្រប់ខូបណាចម្រើនបជនតក្ខណានុបទានអីទាំងហើយធ្វើប៉ុណ្ណឹងហើយមិនមែនស្អែកអត់ធ្វើទៀតទេត្រូវធ្វើទៀតណាឃើញប្រសងបិណ្ឌបាតដាក់បិណ្ឌបាតទៅបើមិនតាន់ចង្ហាន់ក៏តាន់បច្ច័យទៅបើមិនតាន់បច្ច័យទេក៏លើកដៃទៅប្រគុណម្ចាស់ខ្ញុំកណាអត់តាន់ទេសូមលោកម្ចាស់មុនពោះទៅនឹងបុណ្យកើតឡើងដោយមាត់របស់ញាតិញោមដោយវាចាណាញាតិញោមនឹងហើយបើធ្វើតាំងថ្ងៃនឹងហើយຕົកម៉ែចោលណាຕົកអើចោលអីមិនញាតិញោមមើលដូចយើងរៀនសូត្ររៀនមួយថ្ងៃរៀនមួយឆ្នាំបានទេអត់បានទេ
ណាចប់ឋានៈបឋមវាតលប្រាក់6ឆ្នាំហ្នឹងចេញពីបឋមមកទៅដល់ពីផ្នែកទី6រហូតដល់ទី12ទៀតចេញពី12ចូលបរិញ្ញាបត្រទៀតទើបអាចមានការងារធ្វើណែមែនមានមួយថ្ងៃទេហើយឬក៏ដូចជាយើងហូបបាយអញ្ចឹងហូបបាយមួយចានជួនកាលអាចឆ្អែតទេមែនទេហ្នឹងហើយវាតលពីចានអីដូចអាត្មាអីមួយចានមួយឆ្អែតបើនៅកំពុងទៅពេញកម្លាំងផលនេះដូចញោមផែជាលេមតលេមចូលទេអញ្ចឹងយ៉ាងណាយ៉ាងណាសន្សំបន់ទៅហើយប្រយ័ត្នសេដ្ឋកិច្ចបិទកំពុងកបិទញោមហ្នឹងមានទ្រព្យសម្បត្តិដែរមានទ្រព្យសម្បត្តិដែរប៉ុន្តែហូបកើតអធិបាហូបកើតហ្នឹងហើយទឹកនោមប្រៃទឹកនោមផ្អែមមែនទេញាតិញោមគេឲ្យប៉ែតគេក៏ឲ្យហូបតែមួយឆ្កឹះមួយចានចានសែនហ្នឹងអត់ឲ្យក្រាក់អត់ឲ្យច្រើនពីហ្នឹងទេតែច្រើនពីហ្នឹងញោមបញ្ហាហើយទ្រព្យសម្បត្តិមានច្រើនណាស់ញោមតែហូបកើតហ្នឹងហើយហើយដល់ពេលទ្រព្យសម្បត្តិច្រើនទៅទៀតចង់ហូបទៀតបើសេដ្ឋកិច្ចវិបត្តិហូបលែងឆ្ងាញ់ហ៎អញ្ចឹងបុណ្យកុសលនៅមានប្រសងនៅមានពធនៅមាននិងគោរពពុទ្ធសាសនាគោរពប្រសងស្ដាប់ពធនឹងហើយគឺជាបុណ្យណាហើយបុណ្យនឹងមិនផ្លេចញាតិញោមទេហ្នឹងដូចសុភាសិតខ្មែរថាម៉េចកុកណាអាចផ្លេចជង់តែជង់មិនអាចផ្លេចកុកទេមែនទេញាតិញោមណាញាតិញោមអាចផ្លេចបុណ្យតែបុណ្យមិនផ្លេចញាតិញោមទេណាដូចជាអបាសិកាម្នាក់ហ្នឹងបានបបោះកូនហ្នឹងហើយបបោះកូនហ្នឹងទៅហើយអបាសិកាហ្នឹងជាមនុស្សណានេសាទអីចឹងទៅសម្លាប់កេងប្រវាញ់ទៅពេលស្លាប់ទៅទៅកើតទៅចុះទៅដល់ឋាននរកនោះគេសួរណាអបាសិកាមានធ្វើអីទេខ្ញុំកណាមានធ្វើអីទេហ្នឹងហើយចឹងបើមិនធ្វើអីទេទៅនរកចុះផ្ទះនឹងគេចាក់ទាំងយប់ទាំងថ្ងៃដល់សាននឹកឃើញយមរាជនឹកឃើញថាបបាសិកានឹងពេលដែលមុននឹងស្លាប់នឹងបានបំពុះកូនហើយអត់ទឹះដល់អត់ទឹះបនកុសលដល់យមរាជអត់ទឹះបនកុសលដល់យមរាជអញ្ចឹងញោមពុទ្ធបរិស័ទទាំងឡាយបនកុសលដែលបានបំពេញហើយណាបនកុសលដែលខ្ញុំប្រកាសបានធ្វើហើយសូមអត់ទឹះដល់ទេវតាទាំងឡាយទាំងពួងដល់យមរាជដល់ញាតិមិត្តណាសង្សារវត្តដល់ញាតិកាទាំង7សន្តានបើទៅអញ្ចឹងញាតិញោមហ្នឹងទៅដល់ណាក៏គេមិនផ្លេចដែរបើគួរជាសប្បុរសបើគួរជាសប្បុរសទៅកន្លែងណាគឺគេត្រូវការគេចង់ឃើញគេចង់ជួបគេចង់ចរចាអាហ្នឹងដោយសារអីដោយសារបុណ្យហ្នឹងយល់ទេញាតិញោមហ្នឹងហ្នឹងអត្តន័យនៃសេចក្តីបុណ្យកុសលហ្នឹងបុណ្យកុសលដែលយើងមានជីវិតរស់នៅហើយកុំភ្លេចឡើយកុំយកជីវិតនឹង40 80ឆ្នាំទៅណាធ្វើនៅអំពើដាក់ចោរកម្មណាព្រោះយើងនឹងវាបាបច្រើនហើយអាថ្មបានជាខ្ញុំណាថ្មបាបច្រើនដឹងថាបាបច្រើនម៉ែឪទាំងឡាយទាំងពូកនឹងចាំកូននឹងណានឹងប្រវាញ់គេផងលួចគេផងហេមិននិយាយអញ្ចឹងគាត់ថាលួចផ្លែបកាលួចតសក់លួចផ្លែឈើអីចឹងណាវិចចុកអីមកឲ្យកូនឲ្យចៅតែអត់ដឹងថាបាបទេតែចង់ឲ្យកូនចង់ឲ្យចៅណាតែឥឡូវមកដល់ជីវិតចុងក្រោយហើយព្រោះជីវិតរបស់យើងនឹងមានសេចក្តីស្លាប់ជាខាងចុងណមរណន្តជីវិតតាំងសេចក្តីស្លាប់នឹងអត់អ្នកណាជិះផុតទេ
សូម្បីតែព្រះសម្មាសម្ពុទ្ធជាបុគ្គលលើលោកទេវតានិងមនុស្សទាំងឡាយក៏ព្រះអង្គប្រណិព្វានហ្នឹងព្រះអង្គណាដែលចាញ់មារព្រះអង្គណាដែលចុះចាញ់និងសត្រូវតែព្រះអង្គចាញ់នៅមច្ចុរាជណាហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយកំពុងចាញ់ហ៎ណាគេវាយ4 5ដៃឡើងរុះថ្មិញអស់ហ្នឹងគេទះ2 3ដៃឡើងថ្លង់អស់ហ្នឹងភ្នែកច្មោះតិចអីហ្នឹងថ្លង់ហើយភ្នែកអីឡើងច្បាស់ដូចអាត្មាហ៎អញ្ចឹងកំបំពេញបុណ្យកុសលឲ្យបានច្រើនណាណាការបំពេញបុណ្យកុសលហ្នឹងជាហេតុនាំមកនៅសេចក្តីសុខទាំងបច្ចុប្បន្ននេះទាំងបរលោកសូមអនុមោទនាណាសេចក្តីនៃការលើកឡើងពីអត្តន័យពាក្យថាបុណ្យនេះមកប៉ណ្ណេះខ្វះខាតយ៉ាងណាសូមព្រះមហាថេរព្រះអង្គគ្រូអតកិរិវតោឡុងសុភិបបំពេញបន្ថែមសូមអនុមោទនាកណាទេនសាធុសាធុសាធុណាអត់មានខ្វះអីទេមានតែច្រើនណាស់ញាតិញោមបានស្ដាប់ហើយគឺនៅក្នុងអត្តន័យនៃថាបុណ្យបុណ្យហ្នឹងគឺសំដៅទៅលើពូជពូជនៃសេចក្តីសុខហ្នឹងដែលហៅថាបុណ្យបុណ្យហ្នឹងគឺមេភិក្ខវេបញ្ញាមេភិក្ខវេបញ្ញាមេភិក្ខវេបញ្ញាណੰភិក្ខវេនឹងគឺសេចក្តីថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយនឹងកុំខ្លាចបុណ្យពីព្រោះតើបុណ្យជាហេតុនាំមកនៅសេចក្តីសុខមេភិក្ខវេភយដ្ឋសុខសេតੰអធិវេជណੰយតិទាំងបញ្ញាណੰយូរយូរទៅចង់ភ្លេចនឹងគឺថាបុណ្យនឹងគឺជាហេតុនាំមកនៅសេចក្តីសុខនឹងអ្នកទាំងឡាយនឹងកុំខ្លាចបន់ឡើយហ្នឹងអញ្ចឹងដូចយើងដាំដូងអញ្ចឹងខ្ញុំហ្នឹងហើយញោមដាំដើមដូងដុះដើមមកដើមអីញោមយើងដាំផ្លែដូងដុះមកវាមិនដូងញោមណោះហើយដល់ពេលដូងហ្នឹងវាធំទៅវាផ្លែវាផ្កាទៅផ្លែអីញោមមិនផ្លែដូងញាតិញោមណោះហ្នឹងយើងចង់បានដូងហូបយើងចង់បានដូងនឹងលក់ទីផ្សារយកលុយមកចាយអាហ្នឹងវាតល់តែយើងនឹងឯងកុំខ្ជិលដាំដូងមែនទេញាតិញោមណោះនឹងកាលណាបើយើងខ្ជិលដាំដូងអាហ្នឹងយើងអត់បានដូងហូបទេយើងអត់បានដូងយកទៅលក់បានលុយទេមែនទេញាតិញោមណោះនឹងយ៉ាងណាមិញបុណ្យកសលនឹងក៏ដូចគ្នាដែរបើយើងចង់បានសុខអានឹងវាតល់តែយើងកុំខ្លាចបុណ្យយ៉ាងត្រូវតែធ្វើបុណ្យអញ្ចឹងនឹងដែលជាហេតុនាំមកនៅសេចក្តីសុខនឹងឯងហើយលក្ខណៈសម្គាល់នៃបុណ្យនឹងឯងគឺទេសចរិតតានៅក្នុងធម៌ព្រះអង្គសម្ដែងថាទេសចរិតតាហើយអ្វីទៅទេសចរិតតាហ្នឹងស្អាតដោយកាយស្អាតដោយវាចាស្អាតដោយចិត្តលោកឲ្យឈ្មោះថាបុណ្យអញ្ចឹងបានមានសំណួរលោកសួរថាតើបុណ្យហ្នឹងមានរៀងដូចម្ដេចទៅ
តើប៉ុននឹងមានពួរសម្បល់នឹងដោយមិនដាច់ទៅអញ្ចឹងបន្តមកបានសួរគុណចាស់ហេមិញលោកថាមិញខ្ញុំលោកថាបបាក់ណាស់អ្នកតូចអញ្ចឹងហើយបានគេមិនចង់ធ្វើតូចគេចង់ធ្វើធំអើមើលអ្នកតូចស្ដាប់បង្គាប់មិនបបាក់ទេអីតើអ្នកតូចបែបបែបក្រាញដនីលតូចមិនច្បាស់តូចហ្នឹងអាហ្នឹងវាបបាក់ដែរណាញោមណាហ្នឹងហើយបើតូចស្ដាប់បង្គាប់ណាតូចនឹងចេះគោរពថាគេនឹងធំគេនឹងចាស់អីចឹងទៅអត់អីទេណាញោមណោចឹងមិនពាក្យខ្មែរយើងដាស់តឿនណាដាស់តឿនថាបើមានមានឲ្យគេត្រេកអរហើយបើគេបើក្រក្រឲ្យគេអាណិតណាចឹងញោមណោនឹងហើយឯងតូចចង់ធំអាហ្នឹងគេមិនចូលចិត្តមកលោកនឹងធំកុំឲ្យលោកជិះទៅវិញនឹងដើរពីស្កណ្ដាលស្ទឹងហ្នឹងឲ្យទៅដល់ម្ពិញវិញអីចឹងទៅអាហ្នឹងដោយសារលោកនឹងធំពេកធំហ៊ូសមៀតចឹងណាហ្នឹងហើយចឹងប៉ុននឹងល្អញាតិញោមប៉ុនដែលនាំមកនៅសេចក្ដីសុខហ្នឹងញាតិញោមជួយកិច្ចការងារឪពុកម្ដាយបានប៉ុនដែរញោមបានប៉ុនទេល្អដែរញាតិញោមល្អហើយឃើញម៉ែគាត់ចាស់ជរាអីចឹងទៅក៏ដាំបាយដាំស្លជូនគាត់មកឯងនៅឲ្យស្ងៀមទៅនឹងដាំបាយដាំស្លនឹងទៅឲ្យខ្ញុំដាំជូនឯចឹងឲ្យញាតិញោមល្អទេហើយនឹងជាប៉ុនហើយជាបាបជាប៉ុនណាមើលក្រិនតែដាំបាយជូនម៉ែជូនឪនឹងប៉ុនហើយមែនតើតែមកស្លៀកពាក់អីស្អាតបាតអញ្ចឹងធ្វើកម្មវិធីធ្វើរោងជួយញៀវមកបានហៅថាប៉ុនទេបងប៉ុនមែនរោងហ្នឹងប៉ុន្តែជូនកាលបើចិត្តយើងមិនជ្រះថ្លាក៏មិនមែនប៉ុនដែរណាញាតិញោមណោណាជូនកាលយើងធ្វើឲ្យតែល្អមើលតែមិនល្អស៊ីអាត្មានិយាយតាមចាស់ចាស់ឯងពាក្យហ្នឹងសំទោសនឹងកុំឲ្យថាអាត្មាលោកស្អីនិយាយស៊ីស៊ីដូចឆ្ងាញ់ដូចមិនផ្អែមសោះប៉ុន្តែចាស់ចាស់គាត់និយាយអញ្ចឹងឡប់លឺណាញាតិញោមណោល្អតែមើលតែមិនល្អស៊ីមិនល្អស៊ីនៅក្នុងសេចក្តីថាបើសម្លមើលទៅគូឲ្យឆ្ងាញ់ប៉ុន្តែដាក់ចូលទៅក្នុងមាត់ទៅមិនដឹងរសជាតិនៅណាហ្នឹងភ្លាវភ្លាវស្លែតស្លែតញាតិញោមណោមើលទៅតំណងអញ្ចឹងតំណងអាហ្នឹងគេហៅថាល្អមើលមិនល្អស៊ីធ្វើបន់ធ្វើទៀនអញ្ចឹងដែរពេលខ្លះធ្វើរោងហៅភ្ញៀវអីអីអកថកក្រឹកក្កែងប៉ុន្តែដល់ពេលចំណុចនៃបន់កសាលមែនតែនយើងអ្នកម្ចាស់បន់ហ្នឹងយើងអត់មានសោមនស្សរីករាយសบายចិត្តពីព្រោះបន់គឺវាមានលក្ខណៈសម្គាល់នឹង3យ៉ាងមានលក្ខណៈសម្គាល់ហ្នឹងគឺជាបព្វចេតនាសេចក្តីជ្រះថ្លាពីក្នុងចិត្តអាហ្នឹងបានគេហៅថាបន់ពេលខ្លះបើយើងធ្វើបន់ធ្វើកុសលមិនជ្រះថ្លាបានបន់បានអានិសង្សដែរតែវានាំសេចក្តីទុកមកឲ្យយើងវានាំសេចក្តីទុកមកឲ្យយើងជាខាងក្រោយអញ្ចឹងញោមអើយហ្នឹងហើយញោមធ្លាប់ស្ដាប់រឿងណែព្រៀនសណ្ណដណាញោមណែព្រៀនសណ្ណដដំរីឆាប់តន់ណានឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គកើតជាដំរីឆាប់តន់ហ្នឹងដំរីឆាប់តន់ហ្នឹងมันមានប្រពន្ធពីរញាតិញោមហ្នឹងដំរីក៏មានប្រពន្ធពីរដែរបាច់តែមនុស្សទេ
ថាមនុស្សទៅចោះមានប្រពន្ធ2ប្រពន្ធ3ប្រពន្ធ4សំបីទៅតម្រៃក៏មានប្រពន្ធដែរញោមហ្នឹងហើយគេថាម៉េចគេថាចង់បានសុខឲ្យយកប្រពន្ធ1ហើយបើចង់ដេកព្រួយឲ្យយកប្រពន្ធ2ហើយបើចង់អត់អីស៊ីឲ្យយកប្រពន្ធ3ហើយបើចង់ដេកដីឲ្យយកប្រពន្ធ4ហើយបើចង់ងាប់ខ្លួនឲ្យយកប្រពន្ធ5អាហ្នឹងគេថាអាត្មាថាតាមគេហ្នឹងហើយប្រពន្ធ1សុខស្រួលកាយចិត្តនឹងគេថាតទៀតប្រពន្ធ២ពិតដោយផេះផ្លុំប្រពន្ធ៣ដោយភ្លើងឆេះភ្នំប្រពន្ធនេះសំស្មើនឹងភ្លើងអវជ័យខ្ញុំនឹងអានឹងអញ្ចឹងបានថាដំរីនឹងប្រពន្ធ២អញ្ចឹងទៅមួយមហាសផតទាមួយឈ្មោះចលៈសផតទាដំរីគេឈ្មោះបរុសទៀតរឿងពុទ្ធប្រវត្តិញាតិញោមណាហើយនាងចលៈសផតទាប្រពន្ធក្រោយហ្នឹងប្រកែប្រចាំណាញាតិញោមប្រកែប្រចាំណាស្អីបន្តិចប្រចាំស្អីបន្តិចប្រចាំកងេកងក់ញាតិញោមណោះកងេកងុយអាត្មាមិនដឹងទេអាត្មាអានសភៅទៅកងេកងក់ស្អីបន្តិចប្រចាំស្អីបន្តិចប្រចាំអញ្ចឹងទៅហើយដល់ពេលថ្ងៃមួយតម្រៃឆាប់តនហ្នឹងឯងបានកាច់ការឈើនឹងឯងតែងយកមកឲ្យប្រពន្ធកាច់ការឈើយកទៅឲ្យប្រពន្ធទី2ហ្នឹងសិតតែសបុកក្រងបណ្ឌិតគាត់ហ្នឹងអត់មានចេតនាទេអត់បានចាប់អារម្មណ៍ដល់ការឈើហ្នឹងវាមានសបុកក្រងឯងហើយដល់ពេលកាច់ដាក់ទៅលើក្បាលហ្នឹងទៅក្រងវាខំពេញក្បាលនាងដំរីហ្នឹងញាតិញោមហើយដល់ប្រពន្ធដើមនាងមហាសុផតទានោះអត់អីឯងនាងនឹងចាប់ដើមខឹងដល់ពេលខឹងចឹងទៅក៏តូចចិត្តនឹកថាខឹងណាចងកំហឹងចឹងទៅទៅកាច់ណែនៅក្នុងភ្នំហ្នឹងវាមានព្រះបច្ចេកពុទ្ធហ្នឹងហើយទៅកាច់ណែផ្កាឈូកដកមើមឈូកកាច់ផ្កាផ្លែឈូកអីហ្នឹងទៅថ្វាយព្រះបច្ចេកពុទ្ធថ្វាយហើយប្រាថ្នាថាកើតជាតិក្រោយខ្ញុំខឹងណាស់នឹងដោយអំណាចបុណ្យដែលខ្ញុំបានធ្វើជាមួយនឹងលោកម្ចាស់នេះសូមឲ្យកណានឹងកាត់ភ្លុកកាត់យកភ្លុកសម្លាប់ជីវិតនៃដំរីឆាត់តននឹងឲ្យបានប្រាថ្នាអញ្ចឹងញាតិញោមប្រាថ្នាអញ្ចឹងហើយដល់អញ្ចឹងទៅនាងនឹងក៏អត់បរិភោគស្មៅក៏អត់បរិភោគស្លឹកឈើអីដែរក៏ស្លាប់ទៅដំរីនឹងដោយអំណាចនៃចងអាឃាតនឹងញាតិញោមហិចដោយអំណាចបុណ្យនឹងវាកើតប្រងគ្នាចងអាឃាតផងហើយនឹងបន់ធ្វើជាមួយនឹងបច្ចេកពុទ្ធនឹងផងទៅកើតជាមនុស្សដែរទៅកើតជាមនុស្សជាកូនស្ដាច់ចឹងទៅហើយក្រោយមកក៏មានរឿងរ៉ាវអីនឹងទៅចាំជាតិចាំអីបានហ្នឹងក៏ប្រើព្រាមឈ្មោះសនន្ទនឹងឯងឲ្យទៅកាត់ភ្លុកព្រះបរមពុទ្ធិសាស្ត្រមានរឿងរ៉ាវច្រើនក៏កាត់បានមែនទៅកាត់បានមែននឹងទៅហើយនាងនឹងស្លាប់ក៏យំរីងរៃព្រោះតែសម្ដីដែលដំរីឆាប់តន់នឹងឯងផ្ដាំមកព្រាមសនន្ទថាយើងនៅតែស្រឡាញ់នាងទោះបីតានាងស្លាប់ទៅយ៉ាងណាកើតជាមនុស្សឈ្មោះអីយ៉ាងម៉េចយ៉ាងណាយើងមិនដែលខឹងនាងឡើយនឹងសម្ដីតានាង
នឹងឯងប្រើព្រាមនឹងមកកាប់ភ្លុកយើងឃ្វាលយកភ្លុកយើងដល់នៅសេចក្តីទុក្ខវេទនាយ៉ាងណាយើងមិនប្រកាន់នាងឡើយយើងមិនខឹងនាងឡើយយើងនៅតែស្រឡាញ់នាងអញ្ចឹងនាងហ្នឹងវារំជួលចិត្តពីអានឹងញាតិញោមក៏ដេកអោបភ្លុកហ្នឹងដេកយំសោកស្ដាយហ្នឹងទៅក៏ស្លាប់ទៅហើយដល់ពេលស្លាប់ទៅធ្លាក់នរកទៅហ្នឹងអាហ្នឹងដែលអាត្មាលើកឡើងថាពេលខ្លះបំកុសលដែលយើងធ្វើដែរតែធ្វើដោយចិត្តមិនល្អធ្វើដោយចិត្តចងអាឃាតហ្នឹងវាជាបច្ច័យមួយវាធ្វើឲ្យនាំកើតបាបទៅខាងក្រោយវានាំឲ្យកើតចិត្តបាបនៅខាងក្រោយនោះហ្នឹងអញ្ចឹងបាននៅក្នុងធัวព្រះអង្គសម្ដែងថាកុសលោអកុសលៈសធម្មាសអរាមណបច្ចយេណបច្ចយោហ្នឹងហើយមានសេចក្តីថាអំពើល្អនឹងវាអាចជាបច្ច័យនាំឲ្យកើតបាបនៅខាងមុខក៏មានដែរអានឹងកាលណាបើមនសិការនៅក្នុងចិត្តរបស់យើងនឹងឯងមិនបានល្អមិនបានត្រឹមត្រូវដូច្នេះបានអ្នកប្រាជ្ញទាំងឡាយលោកពោលថាពេលដែលយើងធ្វើបំធ្វើកុសលនឹងឯងគឺកប់បីជំរះនៅចិត្តនឹងឲ្យបានស្អាតដែលកាលណាលោកម្ចាស់ដែលលើកឡើងបានមិញថាសន្តានំពុណាតិសោធេតិតិជាបញ្ញាងនឹងដែលឈ្មោះថាបំនឹងគឺសភាវៈដែលចូលទៅសម្អាតចិត្តឲ្យបានស្អាតស្អាតអីគេញាតិញោមស្អាតអីគេមើលកាលណាគុណម្ចាស់នឹងដែលថាសម្អាតចិត្តឲ្យបានស្អាតនឹងតើសម្អាតនៅអ្វីនៅក្នុងចិត្តនឹងសម្អាតយ៉ាងដូចម្ដេចកាលណាសូមនិមន្តឆ្លើយឲ្យញាតិញោមពុទ្ធបរិស័ទស្ដាប់ជាបន្តអរតនានិមន្តអនុមោទនាកាលសាធុណាសំណួរបានមកជាបន្តក្នុងការឆ្លើយនៅពាក្យថាបុណ្យប៉ុណ្ណាហ្នឹងហើយបុណ្យបងគ្រូបានសាកសួរថាស្អាតអីញាតិញោមនឹងស្អាតអីញាតិញោមណាញាតិញោមដែលយកសាប៊ូឬក៏យកស្អីទៅសម្អាតចិត្តទេណាហើយចិត្តនឹងពណ៌អីគេពណ៌ណាចិត្តពណ៌អីហ្នឹងចិត្តនឹងពណ៌អីទេយើងទៅសម្អាតអកុសលពួកយើងសពថ្ងៃនឹងកើតមកមានយកអីមកទេតែកើតមកយំងាហ្នឹងហើយយំងាក្តាប់ដៃមកហ្នឹងព្រោះយើងនឹងកើតមកអត់មានយកអីទេចាប់ផ្ដើមធំឡើងចាប់ផ្ដើមមានលោភៈទោសៈមោហៈក្នុងខ្លួនហ្នឹងដែលជានាមធម៌ដែលយើងមិនអាចមើលឃើញតែឃើញដោយសារអីឃើញដោយសារកាយវិការទឹកមុខហ្នឹងបើពាក្យគ្រោតគ្រាទៅវាចេញតាមវាចាមកអាមឹងចឹងទៅណាបើខឹងណាចេញទៅវាចេញមុខ3សាច់ចឹងទៅមែនទេញាតិញោមមុខ3សាច់មិនថ្មមិនដឹងគាត់ថាមុខនឹងមុខក្រហមអីចឹងទៅមែនមុខញោមញោមអ្នកលៀបអីគេរឿងក្រហមព្រឹងព្រឹងដូចផ្លែត្រឡប់ហ្នឹងទេហ្នឹងហ្នឹងហើយមែនខឹងចឹងទេណាញាតិញោមណានឹងមុខយាក់មកណាហើយដល់ពេលចេញមកពីខាងក្នុងអញ្ចឹងទោសៈហ្នឹងទោសៈអគិភ្លើងគឺទោសៈនេះបើយើងអត់ព្យាយាមសម្អាតអត់ព្យាយាមដោះខាត់ស្ដាប់ពធជម្រះនៅចិត្តរបស់យើងទេអត់ស្អាតទេណាពេលដែលយើងចោតតែទៅនឹងឃើញស្អីនេះឃើញនោះឡើយហើយតើកាលណាឃើញនេះឃើញនោះប្រកាសណាស់ជាតុកតៃហើយណាញាតិញោមខ្លះគាត់ខំធ្វើបុណ្យកុសលតាំងពីតូចណារហូតដល់ជីវិតចុងក្រោយ
ដែលជីវិតរបស់គាត់នឹងសោកថ្មងញាតិញោមខ្លះកូនកូនខ្លះម៉ែខ្ញុំកណ្ដាលនឹងទៅស្រួលណាហ្នឹងគាត់ស្រួលមែនគាត់មិនបានឃើញស្អីស្អីទេហ្នឹងដោយសារចិត្តរបស់យើងចិត្តរបស់គាត់ស្អាតហើយស្អាតគឺស្អាតណានៅកុសលចិត្តណាកុសលធម៌ហើយបើយើងចង់សម្អាតនៅកុសលធម៌យើងត្រូវកម្ចាត់បង់នៅលោភៈណាលោភៈហ្នឹងគឺការចង់បានចង់នេះផងចង់នោះផងហ្នឹងហើយជីវិតយើងនឹងមនុស្សយើងម្នាក់ម្នាក់ហ្នឹងបើសិនជាបានមាសប៉ិនភ្នំក៏មិនអស់ដែរចង់មានយន្តហោះហើយអូចង់មានឡានហើយចង់មានយន្តហោះទៀតហ្នឹងហើយចង់ប៉ុណ្ណេះហើយចង់ប៉ុណ្ណោះទៀតតែបើសិនតែយើងណាយើងព្យាយាមណាព្រោះរបស់ទាំងអស់ហ្នឹងគឺជារបស់ជាសម្ភារៈដើម្បីអបស្ទើបជីវិតនេះបើយើងអត់ចេះកែច្នៃនៅទ្រព្យសម្បត្តិនឹងឲ្យคล้ายទៅជីវិតមានខ្លឹមសារទេយើងនឹងคล้ายទៅជាទាសកោនៃទ្រព្យសម្បត្តិយើងនឹងជាទាសកោនៃលុយកាក់ហើយមិនគេថាទាសកោទ្រព្យសម្បត្តិនឹងប្រើឲ្យយោមធ្វើនេះណាទ្រព្យសម្បត្តិខ្លះនឹងប្រើឲ្យយោមនឹងធ្វើនោះណាទ្រព្យសម្បត្តិខ្លះនឹងបងប្អូនបកើនឹងឆ្លួរដោយសារតែទ្រព្យសម្បត្តិនឹងមេដាបីដាស្លាប់ទៅឆ្លោះគ្នាទ្រព្យសម្បត្តិណាដីខាងនេះម៉ែឲ្យដីខាងនោះម៉ែឲ្យបងប្អូនបកើនឹងឆ្លោះគ្នាដោយសារតែទ្រព្យសម្បត្តិអានេះក៏ហៅតែទាសកលនៃទ្រព្យសម្បត្តិណាមានអញ្ចឹងណាញោមណាអញ្ចឹងកូនកូនទាំងឡាយទាំងពូងពេលដែលមេដាបីដានៅរស់នឹងកុំឲ្យគាត់នឹងលំបាកលំបិនណាគាត់ខំរកស៊ីនឹងដើម្បីតែកូនទេកុំឲ្យគាត់ស្លាប់ទៅវិញទៅជានរកទៅជាប្រែទៅជាសត្វដេរឆានដោយសារយើងហើយម៉ែម៉ែទាំងឡាយកុំសង្ឃឹមកូនខ្លាំងពេកណាណាស្លាប់ទៅនឹងគេសែនតែ2 3ស្ពើបហ្នឹងហើយមិនប្រកាសថាបានទេណាតែសំខាន់គឺយើងធ្វើខ្លួនឯងបន់ខ្លួនឯងណាមានទ្រព្យសម្បត្តិហ្នឹងចាត់ចែងទៅតាមទូនាទីរបស់មេដាបីដាហ្នឹងនឹងចាត់ចែងទ្រព្យសម្បត្តិឲ្យកូននឹងកូនប្រុសកូនស្រីហ្នឹងទៅនឹងឲ្យថាជាទូនាទីរបស់មេដាបីតាហ្នឹងហើយមកវិញគឺស្រឡាញ់ខ្លួនឯងជម្រះចិត្តខ្លួនឯងហ្នឹងជម្រះចិត្តខ្លួនឯងគឺជម្រះនៅលោភៈហ្នឹងទី1ទី2គឺជម្រះនៅទោសៈទោសៈកុំឲ្យខឹងក្រោធខ្លាំងពេកណាបើប្តីប្រពន្ធវាឆ្លោះគ្នាអាហ្នឹងហើយស្ងាត់ស្ងាត់ទៅកូនណាអញ្ចឹងណាហ្នឹងហើយកុំទៅចាក់កុំទៅចោចអីណាញោមញោមហ្នឹងហើយបើឆ្លោះគ្នាយើងទៅសម្រោះសម្រួលញាតិញោមនោះគឺជាអញ្ញាកណ្ដាលហើយញាតិញោមនោះគឺជាមេគឺជាទេវតាទៅជួយមេជួយមើលណាកូនប្រុសស្រីកុំឲ្យឆ្លោះទាស់តែងគ្នាឲ្យនៅរស់នៅជាមួយគ្នានឹងកុំខឹងក្រោធហ្នឹងហើយទី3ហ្នឹងគឺថាមោហៈកុំងវែងកុំទៅជីកសហ្នឹងកុំទៅជីកសពេកញោមញោមស្រីស្រីហេតុអីបានគេពាក់គេចោះតិចឲ្យមិនឲ្យជុំប្រុសប្រុសមិនក៏មិនចោះតិចហ្នឹងញោមហេតុអីបានប្រុសប្រុសអាត្មាឲ្យមិនចោះតិចមិនញោមមិនចោះតិចអញ្ចឹងហ្នឹងបុរាណមកមើលគេឲ្យថាស្រីញោមញោមស្រីស្រីហ្នឹងក៏តិចសហ្នឹងហើយក៏តិចសចាស់ពេកហ្នឹងញោមញោមស្រីស្រីក៏ប្រកែកនិយាយដែរមែនណាម៉ាមដឹងអាត្មាឃើញនិយាយអាត្មាញោមអាត្មាក៏ប្រកែកនិយាយអញ្ចឹងដែរថាតាមការមើលឃើញញោមហើយបើថារឿងថានិយាយច្រើនគឺញោមស្រីស្រីហ្មងហើយស្ដាប់បានច្រើនស្ដាប់តែ2 3ម៉ាត់ទេមកវិញគឺច្រើនហ្មងពុះស្ដា
ណាគេឆ្លោះគេទៅពីវិមាត់ទេមកវិញមកហ្មងមនុស្សនេះនេះនោះមកមែនទេអាត្មាមិននិយាយញោមញោមនឹងទេញោមនោះស្រុកអាត្មាតនៅស្រុកអាត្មានោះទេអញ្ចឹងគឺយើងសម្អាតនឹងលោកបងគ្រូបាច់សាក់សួរថាយើងសម្អាតចិត្តរបស់ខ្លួនឯងខាងក្នុងនេះអត់មានពណ៌អីទេតែវាចេញពណ៌ក្រហមមកឈ្មោះថាចិត្តអកុសលណាចេញចង្អេងចង្អាងមកឈ្មោះថាចិត្តអកុសលចិត្តអាក្រក់ហ្នឹងអញ្ចឹងតើចូលរួមអប់រំដោះខាត់ចិត្តរបស់ខ្លួនឯងណាសប្តាហ៍ថ្ងៃហ្នឹងញាតិញោមមកនេះសំលេងបពាក់មកនេះទៅវិញប្រកាសជាគូឯងឬក៏បានមករោងពីររោងវិញគូឯងយ៉ាងណាមិញចិត្តរបស់យើងក៏ត្រូវតែដោះខាត់ជារៀងរាល់ថ្ងៃដែរហេតុអីបានជាព្រះសម្មាសម្ពុទ្ធឲ្យរំឲ្យអប់រំចិត្តព្រោះចិត្តនឹងវាមានរោគណាម្នាក់ម្នាក់រោគអើយរោគអាត្មានៅលើក្រែមិនប្រកាសថាអត់រោគទេរោគចិត្តណាមិនរោគចិត្តវិកលចរិតគេថាចរោគមានរោគចិនដែរគេរោគឈ្នាននេះគេណារោគស្រឡាញ់ណារោគស្អប់នឹងសត្វទៅសឹងទៅជារោគកើតពីចិត្តណានឹងចិត្តដែលសៅមកតែកុំឲ្យចិត្តសៅមកជាយើងស្រាប់ប្រធមបានច្រើនអប់រំចិត្តឲ្យបានច្រើនទៅដែលវាកើតឡើងនឹងវាជាសង្ខារធម៌ណាហើយក៏វារលត់ទៅវិញទៅណាញាតិញោមណាស្ដាប់បានទេញោមនឹងឲ្យបើបានចម្លើយប៉ុណ្ណឹងក្នុងប្រគេនព្រះអង្គគ្រូបំពេញបន្ថែមសូមអនុមោទនាសាធុសាធុអនុមោទនាសុខខោបញ្ញាសុជាយោយើងកុំធ្វើចោលហើយកុំសំកកត្រូវសន្សំបុណ្យទើបយើងបានសុខកុំចង់ស្រណុកព្រោះខ្ជិលឲ្យសោះព្រោះអនុមោទនាសាធុឲ្យលឺឮទៅយាយអើយបើសាធុតិចតិចបានបនប៉ុនផ្លែកសាំងសាធុខ្លាំងខ្លាំងបានបនប៉ុនចង្អេរញោមណាសាធុឮជាងគេបានបនច្រើនអនុមោទនាញោមណាមិនបានបនអ្នកញោមណាមិនសាធុកុំឲ្យបានបនមកក្របគណសាធុសាធុនឹងបានបុណ្យណាញោមនឹងពេលដែលលោកអនុមោទនានឹងមានន័យថាឲ្យយើងសាទរត្រេកអរនឹងធัวត្រេកអរនឹងបុណ្យណាញោមព្រោះសាធុនឹងគឺគុណចាស់លើកឡើងថាបុណ្យនឹងវាកើតតាមទ្វាមាត់គឺសម្ដីវាចានឹងសាសងត្រឹមត្រូវល្អសាធុសាទរនឹងគឺជាហេតុនាំមកនៅសេចក្តីសុខហើយអានិសង្ឃនៃពាក្យតសាធុមួយម៉ាត់ហ្នឹងញាតិញោមកើតជាតិណាណាមានមាត់ក្រអូបញោមញោមអើយមានមាត់ក្រអូបមិនចាំបាច់ប្រើខូលហ្គេតទេមែននៅក្នុងឃ្លាំងបរិយ័តលោកសំដែងចឹងមែននៅក្នុងគម្ពីរលោកសំដែងថាគាត់អានិសង្ឃនៃពាក្យតសាធុហ្នឹងកើតជាតិណាណាមាត់ក្រអូបកើតជាតិណាណាសម្ដីមួយម៉ាត់ទៅនឹងឯងគឺសម្ដីម៉ត់ប្រៃណាញាតិញោមណោះនឹងមិនបាច់ហូបអ៊ីយ៉ូតទេប្រៃឯងហ្នឹងឯងហ្នឹងគឺពាក្យសាធុហ្នឹងឯងអញ្ចឹងអ្នកប្រាជ្ញនៅលោកលើកឡើងថាសាធុសាធុផុតចាកលោកសាធុអស់រោគសាធុឲ្យញឹកញាប់យ៉ាងញាតិញោមណោះអនុមោទនាហ្នឹងហើយភាសាភុអត់លើកដូចគ្មានកម្លាំងទេទេយាយអើយហ្នឹងហើយ
គេហៅថាមុខមិនមើលក្រោយបែខ្ញុំហ្នឹងហើយកំរាំងចែកហ្នឹងហើយអ្នកស្រុកជ្រៃរលត់អីគេជ្រៃរយោគហ្នឹងហើយហ្នឹងហើយកំរាំងចែកឃើញលោកមកខ្មេះខ្មើខ្មេះខ្មើដូចគ្មានញឹមគ្មានស្រស់ស្រាយគ្មានរីករាយអីជាមួយលោកសោះតែខ្មេះខ្មោះខ្មេះខ្មោះណាស់ញាតិញោមមិនខ្លាចលោកសុំមកអីនឹងបានជាខ្មេះខ្មោះខ្មេះខ្មោះហ្នឹងហ្នឹងហើយណែធ្វើបន់ធ្វើទៀនស្អីក៏ដោយញាតិញោមណោះញាតិញោមបើគេអញញឹមដាក់យើងអោសบายចិត្តទេចុះបើដើរដើរទៅគេធ្វើបើយដាក់យើងអោអត់អោគេគេកញើដាក់យើងអោហើយចុះមិនក៏មិនអាញឹមដាក់លោកមកញញមកណងវាខាតប្រមាណមាសមេទៅណាញោមស្ដាប់ធម៌ឲ្យរីកចឹងស្ដាប់ធម៌មុខរីកស្ដាប់ធម៌មុខឲ្យញឹមធ្វើបន់ធ្វើទៀនមុខរីកធ្វើបន់ធ្វើទៀនមុខឲ្យញឹមដល់ពេលបានផលមកវិញគឺមកទាំងឲ្យញឹមញោមមកទាំងឲ្យញឹមប្រប្រំប្រប្រៃហ្មងមិនបាច់ថែមនេះមិនបាច់ថែមនោះក៏ញញឹមស្រស់ដែរណាញញោមណអានឹងកើតមកវានាំឲ្យអំណោយទៀនហ្មងអាមិនដែលហៅមុខអំណោយទៀនណគឺមុខនឹងមើលទៅនឹងវាសាមញ្ញទេប៉ុន្តែមើលទៅគួរឲ្យចូលចិត្តហ្នឹងណាដោយសារតែគាត់ហ្នឹងពីមុនមកធ្វើបន់ធ្វើទៀននឹងញើញឹមណាញាតិញោមណហើយកាលណាបើធ្វើបន់ធ្វើទៀនញាតិញោមអត់ញឹមជាតិក្រោយមានទ្រព្យសម្បត្តិច្រើនប៉ុន្តែមុខហ្នឹងដូចគេយកទៅប្រែកថ្នោតណោះមែនណាញាតិញោមណាអាហ្នឹងមែនណាញាតិញោមមើលដូចរឿងនាងបញ្ចបាបាញាតិញោមស្ត្រីអាក្រក់ជាងគេលើពិភពលោកសម័យហ្នឹងមកពីជាតិមុននឹងនាងនឹងធ្វើទៀនដោយមុខកញ្ញើព្រះបជ័យកពុទ្ធលោកទៅសុំបੰបាដីស្អិតញាតិញោមនឹងដីស្អិតនាងនឹងកំពុងទៅជន់ដីស្អិតលាបអញ្ចាំងផ្ទះហ្នឹងលោកមកឈរពីមុខបੰបាតការៈសុំដីស្អិតហ្នឹងនាងនឹងដឹងមកសុំដីស្អិតទៀតហ្នឹងមកសុំដីស្អិតចាប់ផ្ដើមចិត្តហ្នឹងក្ដុកអាចិត្តហ្នឹងវាតោសកើតឡើងខឹងនឹងលោកហ្នឹងមើលលើមើលក្រោមភ្នែកស្លែតស្លែតដាក់លោកអាធម្មតាភ្នែកចូលចិត្តញោមធ្វើមិនទៅណាញោមធ្វើអាស្មាមើលតិចមើលវាបច្ឆិតចុះវាបច្ឆិតឡើងដាក់ឯងហ្នឹងហើយដល់ហើយថាគិតនៅក្នុងចិត្តថាដៃប្រប៉ុនដៃជើងប្រប៉ុនជើងដូចគេឯងដែរមកសុំស្រាប់ខ្ជិលអីខ្ជិលញោមអើយអ្នកគិតអញ្ចឹងល្អដែរណោះញោមជាមួយនឹងប្រសងជាមួយនឹងអ្នកមានសិលល្អទេនឹងអត់ល្អទេពីព្រោះលោកជាបព្វជិតមិនមែនជាប្រសាធម្មតាមែនមនុស្សធម្មតាទេបើមនុស្សធម្មតាគួរនឹងយើងនិយាយនិន្ទាថាខ្ជិលអីខ្ជិលហើយលោកជាបព្វជិតលោកមានធម៌មានវិន័យមែនចេះតែកាប់ដីមែនទៅជាអ្នកកាប់ដើមឈើផ្ដេសផ្ដាសបានទេប្រសងនឹងញញោមណោះលោកមានវិន័យគាត់តែកាប់ដីត្រូវអាបាតបាចិត្តយៈកាប់ដើមឈើត្រូវអាបាតបាចិត្តយៈណាហើយយើងជាថាជិលអីជិលប្រើតែឯងស្រាប់លោកនឹងជិលអីខ្ជិលហើយមិនចង់ឲ្យលោកត្រូវអាបាតណោះណាញាតិញោមណោះហ្នឹងហើយហើយដល់ពេលចឹងឲ្យទៀនទៅឲ្យទាំងខឹងហ្នឹងឲ្យដីស្អិតហ្នឹងមូមូមកដុំមកដាក់ក្នុងបាតក្ដាំងចង់ជ្រុះបាតញោម
នឹងព្រះបជ័យកពុទ្ធញោមហោះយកណាបានណាឈប់នឹងចឹងលោកក៏ពោម្រានពោលាក៏ទៅទៅនៅបឡងសុភាចាក់ចោលវិញក៏មកដេញឲ្យបញ្ជោះអីញោមណាហ្នឹងហើយនឹងនងព្រះបជ័យកពុទ្ធណាលោកអត់មានកិលេសហើយដល់ពេលសឡឹងសឡក់សលេតសលើតជាមួយនឹងព្រះបជ័យកពុទ្ធលោកអត់មានកិលេសញាតញោមបាបអីបាបណែបើសឡក់ដាក់ឡងសុភាពមិនសូវបាបទេព្រោះលោកមិនតន់អស់កិលេសដោយព្រះបជ័យកពុទ្ធណាញាតញោមណាអានឹងវាមិនសូវបាបទេវាបាបដែរតែមិនសូវវាមិនសូវបាបប្រមាណទេបាទអានោះសលេសឡក់ដាក់ព្រះបជ័យកពុទ្ធញាតញោមមើលដល់វាកើតជាតិក្រោយញាតញោមមកហើយនិយាយពីអាការខឹងហ្នឹងវាឲ្យផលមកឯងញោមឲ្យខ្មៅដូចគល់ថ្នោតជាតិក្រោយដែលជាតិមួយទៀតរបស់នាងហ្នឹងបន្ទាប់ពីស្លាប់ពីជាតិហ្នឹងទៅទៅជាតិក្រោយថាខ្មៅដូចគល់ថ្នោតញោមហើយនិយាយពីភ្នែកវិញញោមហើយអត់ស្មើគ្នាមួយលើមួយក្រោមណៃអត់ស្មើគ្នាទេហើយហៅម៉ូតូសក្លោឈប់ញញុំណៃយ៉ាងម៉េចទៅហៅម៉ូតូសក្លោឈប់នោះនឹងមិនត្រឹមតែមួយលើមួយក្រោមទេណាហៅម៉ូតូសក្លោឈប់ហ្នឹងហើយហៅយាយនោះទេបើតាសង្ស័យណៃទម្លឹងទៅយាយនោះទេបើណែដូចមើលទៅតាតានេះហៅអញហៅយាយមានមនុស្សវាមានមនុស្សប្រភេទហ្នឹងដែរវាមានបាបហ្នឹងញាតិញោមជឿដែរអាហ្នឹងកុំមិនជឿណានឹងរឿងហ្នឹងរឿងមែនតែនហ្នឹងជារឿងមែនតែនចឹងមិនថាធ្វើបន់ធ្វើទៀនធ្វើអីអីហ្នឹងហើយមិនមែនថាធ្វើបន់ធ្វើទៀនជាទូទៅកុំចូលចិត្តទៅអ្នកដតីច្រើនពេកណាញាតិញោមណោះកាលណាបើយើងចូលចិត្តទៅអ្នកដតីច្រើនពេកវាកើតតែបាបក្នុងផ្លូវចិត្តទេវិញអញចូលចិត្តឯងយីនឹងដឹងស្អីទេដល់ពេលទៅនោះវាទៅយីនោះទៀតហូយយីនោះអញក៏ចូលចិត្តដែរទៅណាក៏ទៅទៅណាក៏ទៅហើយដល់ទៅយូរយូរទៅអស់អ្នកទៅហូយអញចូលចិត្តឯងលោកនឹងមកទៅដល់ឯងដឹងខ្យល់អីនេះអញ្ចឹងអ្នកដែលប្រកែទៅនោះណាទៅរហូតទៅលោះខ្សៃញោមនឹងអ្នកដែលប្រកែទៅហើយដល់ពេលទៅហើយចិត្តល្អហើយចិត្តអាក្រក់ញោមចិត្តអាក្រក់ហើយវាមិនមែនចិត្តល្អទេបើថាទៅនឹងលោកហើយស្រាប់ពធនោះប្រឆាច់កតុយភ្នែកដាក់ឯងប្រឆាច់មើលចំឯងអាហ្នឹងជាតិក្រោយហៅម៉ូតូសក្លោឈប់ហើយឯងនឹងឲ្យតែប្រកែកតុយភ្នែកដាក់លោកទៅអើបើកតុយភ្នែកលួចមើលចិត្តល្អវាមិនអីទេវាកលែងកតុយភ្នែកខឹងលោកនោះអាហ្នឹងប្រកាសជាហៅម៉ូតូសក្លោឈប់ហើយជាតិក្រោយយាយអើយអើយាយនេះអត់អឺអត់អើណាហ្នឹងហើយកាលណាបានកណាហ្នឹងមកចប់ឥឡូវហើយហ្នឹងដល់ម៉ោងនោះនៅព្រែកហូគេចាំហ្នឹងទៅទេសនានៅព្រែកហូទៅវិញហ្នឹងវិញហ្នឹងឲ្យញាតញោមពុទ្ធបរិស័ទហ្នឹងឯងបានជ្រាបតទៅនឹងធ្វើបុណ្យហ្នឹងបាននៅក្នុងមហាកុសលទាំង8ហ្នឹងនៅក្នុងអភិធម្មលោកសំដែងថាទានប្រកបដោយសោមនស្សវេទនីសោមនោសហកតੰតិដ្ឋេកតៈសម្បយុត្តੰអសង្ខារិកੰណាញាតិញោមណោះហ្នឹងញាតិញោមធ្លាប់លើបើស្ដាប់ធម៌អភិធម្មមហាកុសលដែលប្រកបទៅដោយសោមនោសវេទនីស្អីទៅសោមនោមានន័យថាមហាកុសលហ្នឹងសំដៅទៅលើបុណ្យណាញាតិញោមណោះ
យើងពេលខ្លះយើងហៅបន់ពេលខ្លះយើងហៅតែកុសលមែនទេញាតិញោមណោះបន់កុសលបន់កុសលមិនអញ្ចឹងណាអញ្ចឹងគឺសោមនស្សហ្នឹងគឺរីករាយមានន័យថាចិត្តហ្នឹងរីករាយធ្វើបន់ដោយសេចក្តីរីករាយធ្វើទានដោយសេចក្តីរីករាយរក្សាសីលដោយសេចក្តីរីករាយស្ដាប់ពធដោយសេចក្តីរីករាយប្រគេនចង្ហាន់ដោយសេចក្តីរីករាយឃើញញាតិញោមណោះអានឹងបានគេហៅថាបន់ដល់ល្អដល់ពេញលេងដល់ផលរផំហើយឯងធ្វើបន់ធ្វើទានស្ដាប់ពធនឹងឯងគឺជូក្រូចជូក្រូចអានឹងជូក្រូចជឺក្រូចស៊ីប្រហុកណាស៊ីប្រហុកស៊ីអីអាស៊ីមកជូទឹកប្រហុកគេអ្នកថាទេស៊ីមកជូទឹកប្រហុកគង់តលន់មាត់ថាឆ្ងាញ់នឹងដល់ពេលស្ដាប់ធម៌នោះវិញមិនឮថាឆ្ងាញ់សោះចាយលុយធ្វើបន់ធ្វើទានមានតែភ័យខ្លាចអស់ហើយត្រង់អាកលែងនេះអាកលែងនោះអស់ប្រមាណក៏អស់ទៅញោមញោមអើយស្អីគេអាកលែងនេះអាកលែងនោះនោះហ្នឹងហើយអស់ប្រមាណក៏អស់ទៅអត់ស្ដាយណាញាតិញោមណោធ្វើបន់ធ្វើទានអីនឹងដោយតែបូជាធัวឬក៏ចូលបន់ចូលទានក្នុងអីអីនឹង 5,000 10,000 អីនឹងស្ដាយអើយស្ដាយដូចចង់សំណោះចង់យកមកដូរវិញផងញោមអើយចង់ដូរវិញផងហើយចង់មកកេះពីកេះ10ដុល្លារហ្នឹងអត់ដូរទេអត់ស្ដាយអត់សំណោះទេមែនមែនញោមមិនសូវស្ដាយមិនសូវសំណោះចង់អាចកតុយលេខខុសហ្នឹងអត់ស្ដាយទេហើយធ្វើបំធ្វើទៀនហ្នឹងចង់ដូរគាត់ថា 5,000 សោះហ្នឹងធ្វើទៅឲ្យផឹងផឹងទៅបើបានតែធ្វើអីធ្វើបន់ធ្វើទានហើយកុំស្ដាយកុំសំណោះពីព្រោះអ្វីអ្វីដែលយើងបានហ្នឹងជាផលបន់តើណាញោមណោមជាផលរបស់បន់ជាផលរបស់ទានពីជាតិមុនទេតើដែលយើងមានបានហ្នឹងយើងមិនកើតមកក្តាប់មាសក្តាប់ពេជ្រមកជាមួយណាណាញោមណោហ្នឹងហើយអញ្ចឹងរឿងបន់រឿងទានមានអីយើងសំណោះមានរឿងអីដែលយើងត្រូវស្ដាយអានឹងយើងធ្វើខ្លះទៅកម្ដរទៅពួកយើងហូបម្នាក់ម្នាក់ហ្នឹងសិតតា5 6 70ឆ្នាំអីតើគ្រាន់តែហូបមួយថ្ងៃ3ពេលហ្នឹងណាញាតិញោមណោះឥឡូវហូបមួយថ្ងៃ3ពេល5 6 70ឆ្នាំហ្នឹងបានស្អីខ្លះពីហូបហ្នឹងមានបានស្អីគេបានតែខົບខົບហ្នឹងអស់មិញអាលីងហ្នឹងនឹងបានតែជ្រីងជ្រួញហ្នឹងមិនអញ្ចឹងញាតិញោមណោះបានតែសក់ស្កូវហ្នឹងនឹងបានតែខ្នងកៅបានតែភ្នែកសស្លែតស្លែតហ្នឹងមានបានអីមកវិញពីការហូបណាញាតិញោមណោហើយនិយាយអញ្ចឹងហ្នឹងនិយាយប្រងឲ្យញាតិញោមឈប់ហូបហ៎មែនទេមែនមានន័យឲ្យញាតិញោមឈប់ហូបបាយទេហូបបាយក៏ហូបបាយជាធម្មតាតែឆ្លៀតសាងបន់ឆ្លៀតធ្វើទៀនឆ្លៀតរក្សាសិលផងញោមអើយញោមហ្នឹងហើយអត់អឺអើយយល់ហើយចឹងយល់ហើយញាតិញោមយល់ហើយអញ្ចឹងការដែលធ្វើបន់ធ្វើកសាលហ្នឹងគឺពិតជាល្អពិតជាប្រពៃណាសម្រាប់យើងទាំងអស់គ្នាហ្នឹងហើយក៏មិនជឿបន់ណាញាតិញោមមើលទៀនពីមុខអាត្មាមើលមើលមើលទៀនពីមុខអាត្មាមើលមើលមើលដែលវាឆេះហ្នឹងវាមានគ្រឿងស្អីខ្លះដែលធ្វើឲ្យវាមានឆេះជាភ្លើងទៀនហ្នឹងវាមានក្រមួនផងវាមានបឆេះផងមិនអញ្ចឹងញាតិញោមណោះមើលឲ្យច្បាស់មើលមើលចុះបើមានតែក្រមួនទេអត់វិឆេះមានភ្លើងហ្នឹងឯងនឹងជីវិតរបស់យើងដូចភ្លើងទៀនហ្នឹងអញ្ចឹង
បើមានតែបើមានតែអាហារតែមិនមានបន់ទេក៏យើងមិនបានរស់ដែរមែនទេញាតិញោមណោបើមានតែកមួនតែអត់ប្រឆេះក៏វាមិនមានភ្លើងដែរភ្លើងនឹងប្រៀបដូចជីវិតរស់នៅរបស់យើងអញ្ចឹងញោមហើយបើវាមានតែបើវាមានតែមានតែកមួនមានតែប្រឆេះតែអត់កមួនក៏វាអត់ឆេះដែរមែនទេញាតិញោមណោវាត្រូវតែរលត់អញ្ចឹងទៅចឹងមនុស្សយើងដែលរត់បាក់ដែលរស់នៅបានវាអាស្រ័យកត្តា2ធំធំទី1គឺអាហារបរិភោគទី2គឺបំកសាលពីជាតិមុនមកណាញាតិញោមណោអាហ្នឹងបានមានជីវិតរស់នៅបានណាអាហ្នឹងកុំគិតតែរឿងការងារផ្លិចបំគិតតែរឿងចៅផ្លិចវត្តអាហ្នឹងគិតតែពីរឿងផ្ទះសំបែងផ្លិចធ្វើទានផ្លិចលោកសង់ញោមញោមអើយយាយដោយស្ដាប់ធោះអីគេធ្វើបន់លើតែលោកទេសនាច្រើនណានឹងថ្ងៃអាទិត្យក្រោយនេះនៅសល់2ថ្ងៃទៀតវត្តឋានទេសក្រែ22ហ៎នឹងបន់ទេសក្រែ22ទៅស្ដាប់ធោះអើយរវល់ណាស់វល់ការងារណាស់អើយវល់ចៅអើយរវល់ផ្ទះណាស់ធ្វើមើលតែរវល់ហ្នឹងឈប់ស្លាប់អញ្ចឹងញោមញោមអើយនេះកុំអាងរវល់ពេកចានឹងស្លាប់គ្មានខ្លាចរវល់ទេញោមមិនមែនរវល់ហើយលែងស្លាប់ទេណាអានឹងប្រយ័ត្នខានបានធ្វើបន់ស្លាប់ទៅមិនមានបន់គួរឲ្យអាណិតវិញញោមបើរឿងស្លាប់វាគង់តែនឹងស្លាប់ទេតែសូមឲ្យមានបន់ហ្នឹងទៅជាមួយផងតែប្រយ័ត្នតែស្លាប់ទៅអត់មានបន់ទៅជាមួយអានឹងគឺអវង្សរោអធាងបាតោមានន័យថាលិចទៅក្រៅមកណាញោមណោអានឹងអត់មានបន់អត់មានកសាលនឹងយើងឆ្លៀតទៅអានឹងពីព្រោះជីវិតយើងនឹងខ្លីណាស់ញាតិយោមកខ្លីណាស់នឹង80នឹងអស់ល្បើតហើយយើងនឹងនោះមិនសង្ឃឹមទេតែ80ដល់ហើយជិតដល់ហើយបើថាដល់8ហើយកុំសង្ឃឹមដល់បាន100អញជិតហើយវើយ8ហើយមានគេនោះមិនដល់8ទេវើយគេតែជិត4ទេគេស្លាប់ហើយយើងនេះប៉ែតយើងគិតថាយើងអត់ស្លាប់ហ៎ណាញាតិញោមណោហើយ3ក៏ស្លាប់ដែរមិនដល់មិនដល់7មិនដល់8មិនដល់6ទេបើ23កំឡោះកមុំគាត់ស្លាប់ដែរហ្នឹងមិនអញ្ចឹងញាតិញោមណោជួនកាលស្លាប់ដោយឧបតវៈហេតុគ្រោះថ្នាក់ចរាចរណ៍ជួនកាលស្លាប់ដោយខ្យល់គោមិនអញ្ចឹងញាតិញោមណោយើងមើលវាអត់ឃើញសេចក្តីស្លាប់ហ្នឹងណាតែឥឡូវហ្នឹងយើងមានតន់ស្លាប់អីណាណាញាតិញោមណោយើងមានតន់ស្លាប់អីណាយើងឆ្លៀតធ្វើបន់ធ្វើទៀនហ្នឹងខ្លះទៅមើលធ្វើបន់ធ្វើទៀនហ្នឹងល្អឬក៏អាក្រក់ញាតិញោមល្អគឺអាក្រក់ល្អណាស់ញាតិញោមល្អណាស់បើធ្វើច្រើនមិនបានទេធ្វើតិចតិចទៅហ្នឹងពាក្យដាស់តឿនបោះស្មាទេរឿងញោមធ្វើមិនធ្វើហីទៅមិនញោមទៅអមថាទេផ្លូវយើងទៅផ្សេងផ្សេងគ្នាតើណាញោមណោជាតិក្រោយស្លាប់បន្ទាប់ពីស្លាប់ទៅអាត្មាក៏ស្លាប់ញោមក៏ស្លាប់មិនដើរផ្លូវជាមួយគ្នាទេដើរផ្សេងគ្នាណាញោមណោប្តីញោមនឹងក៏ដើរផ្លូវផ្សេងគ្នាដែរមិនដើរផ្លូវជាមួយគ្នាទេតាវាអើយម៉ែវាអើយជាតិក្រោយយើងជួបគ្នាទៀតណានឹងកុំបែកគ្នាអីអញ្ចឹងញោមណោនឹងកុំបែកគ្នាអីផ្អែមរហូតប្អែមលោកអោកយាយនោះទៅវត្តរាល់ថ្ងៃឯងមិនដែលស្គាល់វត្តស្អែកជួបញោម
នឹងហើយនឹងស្អែកជួបបើគេទៅវត្តរហូតឯងដែរទៅវត្តផងហ្នឹងហើយញញោមឯងដែរទៅវត្តឯងទៅទៅតូបទៅទៅទៀមហ្នឹងតែអញ្ចឹងមិនជួបគ្នាហេតុអីបានមកថាមិនជួបយាយទៅវត្តយាយធ្វើបន់រហូតបើបន់គាត់ច្រើនឲ្យផលខ្លាំងគាត់ទៅកើតជាទេវតាបាត់ឯហ្នឹងហើយឯងដើរដើរទៅកវីដើរទៅកវត្តដើរដេកដើរដួលហ្នឹងជួបមិនទៅញោមវាអំបានទៅទេវតាទេវាបែកគ្នាទៅហើយណាញាញោមណោកុំសង្ឃឹមកុំសង្ឃឹមតែវិជ័យវានឹងបានជួបណែបើជួបជួបឡងសុភាពឯនេះវិញទេអញ្ចឹងគាត់ទៅវត្តគាត់ជួបលោកហើយអីដល់ពេលឡងសុភាពនាំធ្វើបន់ធ្វើទៀនអីចឹងទៅគាត់ធ្វើបន់អាត្មានឹងក៏បានបន់ដែរអាត្មាតកាជាទេវតាយាយយាយនឹងមិនបោះស្មាអស់ហើយនឹងមិនទៅជួបអាត្មាញោមហ៎មែនណាមែនកំ្លែងលេងណាបើរឿងហ្នឹងរឿងមែនណានឹងរឿងមែនពើពួកអ្នកប៉ុនវាជួបតែអ្នកប៉ុនមិនចឹងញាតិញោមណោះនឹងគឺមិនអាចជួបអ្នកអត់ប៉ុនបានទេមានតែអ្នកអត់ប៉ុនដូចគ្នាទេទើបជួបអ្នកអត់ប៉ុនដូចគ្នាតែអ្នកមានប៉ុនគឺជួបជាមួយនឹងអ្នកមានប៉ុនជឿញាតិញោមយើងមើលដូចប្តីដូចប្រពន្ធអីបានជាមួយគ្នាអីហ្នឹងមានប៉ុនសាងមកណានឹងមានបនសាងពីបុកពេនឹងមកបានបានជួបគ្នាហ្នឹងមិនចៃដន់ទេណាញាតិញោមណោះយើងមើលដូចអ្នកខ្លះនៅណានៅនៃឆ្លងខេត្តឆ្លងទ្វីបមកបានគ្នាយើងគិតមើលមើលហើយហ្នឹងគឺជារឿងបនរឿងកសលពីមុនមកហើយមើលគេអ្នកមានបានអ្នកមានអីហ្នឹងនឹងសិតតបនកសលហ្នឹងហើយណានឹងគឺអ្នកបនជួបអ្នកបនណាញាតិញោមណោះហើយឯងក៏នៅប្រពន្ធទៅវត្តល្អីល្អូល្អីល្អូយាយឯងទៅតវត្តឥឡូវហ្នឹងអាម៉េចហ្នឹងជាប់ស្នែលោកហើយហ៎គេទៅយាយចេះណាអាគេទៅវត្តធ្វើបន់ធ្វើទានអីចឹងចេះតែល្អីចេះតែល្អូហើយម៉េចទៅញឹកញឹកក្បែរក្បែរឡងសុភាពហ្នឹងម៉េចប្រងស្រឡាញ់ឡងសុភាពហើយហ្នឹងហ៎ហើយវាទៅជាយកប្រពន្ធឯងប៉ែតជាងហើយមកបកគូកងឯងកំឡោះហើយណាលោកហើយនេះអាថ្មមិនស្រួលចិត្តទេចឹងហីអានឹងក៏មកដេកប្រពន្ធប៉ែតប្រពន្ធចិត្តហើយមកគូកងអីឡងសុភាពអីហ្នឹងជួយបានទេតាអើយហ្នឹងហើយអាដោយគេពោលថានៅក្មេងថាតោះឯងកំមចាស់ជំនុំថាតោះឯងមេម៉ាយទៅវត្តក្រៃវត្តគេចំណាយថាមាននិស្ស័យនឹងលោកសង្ឃអើមេម៉ាយហ្នឹងមាននិស្ស័យជាមួយលោកណាមានចោះទៅឡងសុភាពណូហ្នឹងហើយមានប្តីថាតោះនឹងឪវារីឯតាថាយាយមិនស្រួលអង្គចំណែកមីងថាចោលកូនឲ្យរហងរីឯបងថាគ្មានមនុស្សនៅចាំផ្ទះចូលឆ្នាំជុំបិណ្ឌគេទៅវត្តប្រតិបត្តិទានសិលថ្វាយបង្គំព្រះឯងនេះឲ្យតើបានដាច់ឆ្នាំចាស់ម្ដងនេះគិតលះឲ្យអស់ដៃអីចឹងចឹងអីញាតិញោមណាដល់ផ្លូវចូលវត្តប្រាំងមិនស៊ីហងដាមីគីធីអាកៃថាទៅវត្តសំពើមាសគ្មានតម្លៃអៃអ៊ីអនវិញប្រសើរជាងស្អាតចឹងចឹងញោមបណ្ដោយជីវិតតាមខ្សែញាក់តណ្ហាជាអ្នកឆ្លាក់រូបរាងហើយបើបានចូលវត្តអែបខាងខាងពួកឯងតនុយវាមិនសមហោហែចឹងទៅខ្ជិលនិយាយតទៀតបើម៉ោងច្រើនហើយហ្នឹងហើយញញឹមស្ដាប់យល់ដែរធូរដែរលោកទេហ្នឹងហ្នឹងយល់សบายចិត្តទៅយើងរៀនធ្វើបន់ទៅញោមមកនិយាយមែនមិននិយាយតែញាតញោមទេសំបីតែអាត្មាហ្នឹង
នឹងក៏ទៅតារៀនធ្វើបន់ដែរញោមពេលដែលឈឺចូលមកដល់ពេលហ្នឹងញោមឯងឯកាហើយបើមានជំងឺណាមួយនៅក្នុងខ្លួនដឹងថាមិនរស់អើយើងដឹងហើយមកជាតិហ្នឹងដឹងថាមិនរស់ហើយបើតែចង់និយាយថាពេលណាមួយដែលយើងមានជំងឺអីណាមួយធ្ងន់ធ្ងរនៅក្នុងខ្លួនយើងដឹងថាយើងរស់មិនយូរពេលហ្នឹងញោមឯងឯកាហើយមែនទេញោមណោះមានប្តីដោយអត់ប្តីទេមានកូនដោយអត់កូនទេមានញាតិដោយអត់មានញាតិទេមែនមែនពេលហ្នឹងញាតិញោមឯងដឹងហើយហើយបើមិនមានបន់មិនមានកសលកម្មតឯកាទៀតតែបើមានបន់កសលបានធ្វើច្រើនវាទៅជាញញឹមវិញវាទៅជាញញឹមថារឿងស្លាប់វាគង់តែនឹងស្លាប់តែអញធ្វើបន់បានច្រើនណាស់វាទៅជាសុបាយជាមួយនឹងទៀនសិលដែលខ្លួនឯងបានធ្វើនេះញាតិញោមសោមោទតិសោប្រមោទតិទិសាកម្មវិសតមតនោតិនេះមានតែរីករាយហើយរីករាយទៀតព្រោះសម្លឹងឃើញអំពើល្អដែលខ្លួនឯងបានធ្វើរីករាយជាមួយនឹងឈឺនឹងរីករាយតែជាមួយដឹងថាខ្លួនឯងរស់មិនយូរនឹងក៏នៅតែរីករាយដោយសារតែខ្លួនឯងបានធ្វើបន្ទុកច្រើនអញ្ចឹងណាអញ្ចឹងបន់នឹងវាជាទីពឹងរឿងស្លាប់អត់មានអីគួរឲ្យខ្លាចទេញាតិញោមរឿងស្លាប់អត់មានអីគួរឲ្យខ្លាចទេឲ្យតែយើងធ្វើបន់បានច្រើនស្លាប់ទៅនឹងជាតិក្រោយអាចល្អជាងជាតិនេះអាចប្រសើរជាងជាតិនេះអាចមានភ័ព្វមានសំណាងជាងជាតិនេះឲ្យតែយើងមានបន់ច្រើនតែរឿងដែលគួរឲ្យខ្លាចនោះពេលដែលស្លាប់ហើយយើងអត់បានធ្វើបន់នោះយើងអត់បានធ្វើបន់សោះអានឹងទៅចាប់ជាតិក្រោយនឹងគួរឲ្យខ្លាចពីព្រោះអីក្រែងលោវាមិនបានប្រហែលជាតិនេះជាតិនេះវាកំសត់ប៉ុណ្ណឹងទៅហើយបបាក់ប៉ុណ្ណឹងទៅហើយក្រែងលោជាតិក្រោយវាបបាក់ជាងជាតិនេះទៀតអានឹងបានគួរឲ្យភ័យបានគួរឲ្យខ្លាចញោមញោមអើយនឹងចោតិតមៈបរាយិណោចោតិចោតិបរាយិណោដែលព្រះអង្គសម្ដែងបុគ្គលខ្លះមកភ្លឺទៅភ្លឺបុគ្គលខ្លះមកភ្លឺទៅងងឹតនោះណាមកជាតិនេះល្អជានីមានបានសុខស្រួលវងតកោពងពួរមានតណៈបនស័កមានយុះអីទេប៉ុន្តែភ្លេចធ្វើបនអាឡ័យតែសបាយអាឡ័យតែភ្លើតភ្លើននឹងទ្រព្យសម្បត្តិអាឡ័យតែក្អះក្អាយនឹងទៅភ្លេចធ្វើបនញាតញោមទៅវិញអាហ្នឹងគឺថាតមៈហើយបរាយិណោលងឹតឈឹងវិញហើយណាញាតញោមណោះមិនបានទៅចាស់ទៅចំមិនបានល្អអញ្ចេះទេអាហ្នឹងពាក្យថាលងឹតនឹងក្នុងន័យអញ្ចឹងឯងចឹងយើងធ្វើបន់ធ្វើកសលនឹងទៅអាត្មាទៅពេទ្យទៅម៉ោទេណាទៅពេទ្យនៅថៃទៅបណិតចុះបណិតឡើងនឹងអអញហើយទៅសង្វេគខ្លួនឯងនឹងពេទ្យដល់ហ៎ញោមវិញមានគ្រឿងក្រៅស្អីចងេងចងាងពេញទឹកពេញដីស្លុតចិត្តនៅក្នុងដល់ស្លុតចិត្តនៅក្នុងក៏ពិចារណាមើលនៅក្នុងខ្លួនឯងនឹងឃើញថាអើរឿងស្លាប់ជាមិនរួចទេអ្នកណាមិនភ័យអ្នកណាមិនខ្លាចរឿងឈឺក៏ជាមិនរួចដែរបានមកបិសម្លឹងមកដល់ខ្លួនឯងដែលធ្វើបន់បានច្រើនធ្វើល្អបានច្រើនវាទៅជាដូចជាកក់ក្ដៅញាតិញោមបើទោះបីតែស្លាប់ខ្ញុំអត់ស្ដាយក្រោយទេខ្ញុំស្លាប់ទៅទាំងញញឹមឯងខ្ញុំព្រមទៀតនោះនេះវាមានចិត្តនឹងអញ្ចឹងមានចិត្តកើតឡើងចេះខ្ញុំព្រមនឹងស្លាប់ពីព្រោះអីពីព្រោះខ្ញុំបានធ្វើបន់ច្រើនហើយអាត្មាអញបានធ្វើបន់ច្រើនហើយញោមញោមអើយនឹងទេសនានឹងឲ្យញាតិញោមរៀនចេះធ្វើបន់តិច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 ចឹងទៅនឹងរៀនធ្វើបន់តិចតិចទៅដើម្បីបានជាទីបឹងដើម្បីបានជាទីរលឹកនឹងដែលខ្ញុំកណ្ដាលអាត្មាភាពខ្លួនឯងនឹងដែលយកមកជាបទពិសោធន៍ឲ្យញាតិញោមពុតបរិស័ទនឹងឯងបានជ្រាបជាពិសេសញាតិញោមចាស់ចាស់អីនឹង
តលាក់ចិត្តចោលខ្លះទៅទៀនលោភលន់ចង់បានពេកហ្នឹងក៏វែងចោលទៅណាញោមណោមានបណ្ណាហូបប៉ុណ្្នឹងទៅមិនចាំបាច់ខ្វល់ខ្វាយរហូតដល់លើសឈាមទេញោមអើយមិនចាំបាច់ខ្វល់ខ្វាយរហូតដល់លើសឈាមទេបើយើងចាស់ហើយវាគ្មានប្រយោជន៍អីទៀតឡើយណាញោមណោបើនៅក្មេងៗមានលុយមានកាក់មានទ្រព្យមានសម្បត្តិអីហ្នឹងវាល្អមែនជីវិតហ្នឹងបើនៅយើងចាស់ហើយញោមអើយចង់ញោមឯងពាក់មកកត់ទៀតក៏វាមិនដឹងទៅណាដែរនឹងបើចិត្តហើយបើប៉ែតហើយកុំថាឡើយខ្សែកខ្សែដៃប៉ុណ្ណឹងពាក់មកកត់ពេជ្រសពទៅក៏មិនដឹងទៅណាដែរឲ្យហ្វ្រីញោផងមែនតែប្រមាទអីមែនតែនអាហ្នឹងមែនតែនចង់លើកឡើងអញ្ចឹងប៉ុន្តែបុណ្យកុសលមានការធ្វើទានដល់សាសិលមានតម្លៃជាងមកកត់ពេជ្រញោមញោមអើយមានតម្លៃជាងមកកត់ពេជ្រណាទានជាទីរាប់អានជាទីស្រឡាញ់នៃមនុស្សនិងទេវតាទាំងឡាយផងនឹងឲ្យញាតិញោមបានពិចារណានៅក្នុងកិច្ចការងារដែលជាបំដែលជាកុសលនឹងឯងអញ្ចឹងយើងធ្វើបំធ្វើកុសលនឹងទៅដើម្បីបានបំបានកុសលនឹងឯងធ្វើឲ្យជីវិតរបស់យើងនឹងឯងមានតម្លៃណាញាតិញោមណោនឹងឲ្យធ្វើជីវិតរបស់យើងនឹងឯងមានតម្លៃអញ្ចឹងគឺវ័យវ័យនឹងឯងដែលមានវ័យចាស់ជរាទៅទោះបីថាមានសម្លៀកបំពាក់អីស្អាតបាតប៉ុណ្ណាក៏វាលែងស្អាតហើយបើចូលវ័យចាស់ហើយអាហ្នឹងយើងសង្រួមប៉ុណ្ណឹងបើគេនៅក្មេងក្មេងដូចអាថ្មអីស្អាតដែរហ្នឹងគេនៅក្មេងក្មេងវាស្អាតមែនប៉ុន្តែយើងវាហ៊ូសអិចស្បាយអស់ហើយយាយយាយអើឥឡូវយាយណាមិនតាន់អិចស្បាយអាថ្មមិនដឹងទេអញ្ជើញចោះដែលជើងកែងចោតមកកណោនោះមិនហាមខត់ឡើយនឹងបើមិនជឿអាត្មាទេសាក់ទៅផ្ទើដឹងមកមកមិនគេសោចនឹងគេសោចអូយាយមិនតាន់ហួសសម័យទេវើយនៅផ្ទើផ្ទើនឹងឯងអញ្ចឹងបានថាពេលខ្លះមែនអាត្មានិយាយឲ្យញាតិញោមពិចារណាហ្នឹងសង្វេគគោឲ្យទេនៃព្រះពុទ្ធព្រះអង្គសម្ដែងធម៌ថាសង្វេគគោគឺសេចក្តីស្តក់ស្រុតហ្នឹងសង្វេគអំពីអាយុជីវិតរបស់យើងដែលចាស់ទៅហ្នឹងវាលែងមានន័យណាញាតិញោមណោះលែងសូវមានន័យហើយអាហ្នឹងបើយើងគិតតែពីរឿងបរិភោគគិតតែពីរឿងតបតែងខ្លួនជីវិតហ្នឹងអត់ន័យហើយបើមានន័យអីចាស់មានអបតីណាស់ញោមណហ្នឹងចង់និយាយចឹងតែបើចាស់យើងធ្វើបំធ្វើទៀនចាស់ចំណាស់ណាក៏នៅតែមានន័យចាស់ចំណាស់ណាដែលគួរឲ្យស្រឡាញ់គួរឲ្យគោរពណាស់ញាតិញោមណគួរឲ្យស្រឡាញ់គួរឲ្យគោរពស្ដាប់ឲ្យតាន់ណាកន្លែងហ្នឹងណានឹងប្រយ័ត្នស្ដាប់មិនតន់នេះលោកនេះមកថាអញអត់ន័យហ្នឹងមកថាអញអត់ន័យហើយយាយឯងប៉ែតឯងនៅមានន័យស្អីទៀតញាតិញោមប៉ែតឯងនៅមានន័យស្អីទៀតនៅពាក់ខ្សែកខ្សែដៃគិតថាស្អាតអីទៀតមើលមិនចោះទេយាយអើយយាយមែនបើយាយនោះទៅលោកឯងចោះតាកណាចោះហ្នឹងហើយតាកណាគាត់ស្រឡាញ់ណាស់កូនអើយឃើញកណាពាក់ខ្សែកខ្សែដៃគាត់លួយឲ្យញឹមអើតាយាយឯងតែថ្មមើលមិនកើតទេហ្នឹងហើយហ្នឹងប៉ណ្ណឹងហើយគម្រប់ខួបហ្នឹងគម្រប់ខួបហ្នឹងឯងគឺ9ឆ្នាំគម្រប់ខួបហ្នឹងបំពេញពុទ្ធសាសនាគេឲ្យឈ្មោះតតៈខេណានុបទានណាញោមណា
នឹងគឺធ្វើទាននឹងឧទ្ទិសជូនចំពោះអ្នកដែលស្លាប់ទៅមិនថាមាតាបិតាជាតិនេះឬក៏មាតាបិតាជាតិណាជាតិណាទេឲ្យតែធ្លាប់ជាញាតិយើងធ្លាប់ជាមាតាបិតាយើងយើងឧទ្ទិសបុណ្យកុសលថ្ងៃនឹងដែលយើងបានធ្វើប្រគេនចំពោះព្រះសង្ឃដែលមានសិលនឹងឧទ្ទិសនឹករលឹកដល់គាត់ជូនគាត់ក្រែងលោគាត់ស្លាប់ទៅយកកំណើតណាមួយមិនល្អជាទុកលំបាកអីចឹងណាញាតិញោមណាអានឹងគឺតកេណានុបទានខ្មែរយើងថាគម្រប់ខួបគម្រប់ខួបហ្នឹងគឺគម្រប់អ្នកដែលស្លាប់9ឆ្នាំហ្នឹងឯងអានឹងវាខ្លីអញ្ចឹងប៉ុន្តែតកេណានុបទានគឺมันកំណត់ថា9ឆ្នាំ10ឆ្នាំ100ឆ្នាំ1000ឆ្នាំទេពាក្យតកេណានុបទានហ្នឹងគឺមានន័យទៅលងទៅលេងបានទាំងអស់ឲ្យតែញាតយើងមិនថាញាតជាតិនេះឬក៏ជាតិមុនទេអញ្ចឹងញាតិញោមណានឹងតកេណានុបទានប៉ុន្តែគម្រប់ខួបនេះគឺគម្រប់អ្នកណាម្នាក់ដែលស្លាប់9ឆ្នាំហ្នឹងហ្នឹងគម្រប់ខួបបើមួយឆ្នាំអញ្ចឹងទៅយើងថាគម្រប់ខួបមួយឆ្នាំអញ្ចឹងទៅខួបខួបហ្នឹងគឺកាលពេលវេលាដែលកន្លងទៅដែលយើងប្រើពាក្យថាសម្លោខួបអីចឹងខ្ញុំសម្លោដែលវាសល់ពីម្សិលមិញហ្នឹងវាខួបអានឹងចឹងយ៉ាងណាហ្នឹងគឺអ្នកដែលស្លាប់កន្លងទៅ9ឆ្នាំហ្នឹងហើយដល់ពេលបច្ច័យ4បន់បច្ច័យ4ដែលឈ្មោះតាបន់វាតលតែយើងឲ្យមិនចឹងញាតិញោមណោះអាហ្នឹងបានហៅតាបន់ហើយបើយើងខ្វែខ្វែស្វាត់ស្វាត់ទៅគេមិនហៅបន់ទេគេហៅតែកំណាញ់ហើយយាយហ្នឹងគេហៅតែកំណាញ់ហើយតាហ្នឹងកំណាញ់ហើយគាត់ហ្នឹងមិនចឹងញាតិញោមណោះដែលឈ្មោះតាបន់វាតលតែយើងឲ្យឲ្យរបស់4យ៉ាងហ្នឹងហៅតាបន់បច្ច័យ4ទី1ឲ្យគ្រឿងស្លៀកពាក់ញោមញោមអើយស្គាល់គ្រឿងស្លៀកពាក់អេស្គាល់មិនដល់គ្រប់គ្នាហ្នឹងនឹងគ្រឿងស្លៀកពាក់ហ្នឹងប្រសងអីហ្នឹងស្បង់ជីវរហ្នឹងគ្រឿងស្លៀកពាក់របស់ប្រសងហ្នឹងមិនញញើមណោះទី1យើងឲ្យគ្រឿងស្លៀកពាក់ដល់អ្នកដតីនឹងអ្នកដតីមិនមានន័យថាមិនមែនខ្លួនយើងណាញញើមណោះចុះបើទិញសម្លៀកពាក់សម្រាប់ប្រើប្រាស់ខ្លួនឯងហ្នឹងបានបន់ឬអត់ស្លៀកខ្លួនឯងអីអត់ទេបើស្លៀកខ្លួនឯងហ្នឹងមានអីបានបន់មិនតើយើងឲ្យគេបានបានបន់មិនអញ្ចឹងហ្នឹងហើយអានឹងគឺញាតិញោមតែងសម្លៀកបំពាក់ជូនម៉ែជូនឪបានបន់ទេបានបន់ហើយជូនលោកយាយលោកតាណាគាត់កំសត់ក្រីក្រអត់មានបានបន់ទេហើយឲ្យទានដល់អ្នកក្រីក្រអីចឹងទៅសម្លៀកបំពាក់នោះបានបន់ទេអានឹងការឲ្យគ្រឿងស្លៀកពាក់នោះបច្ច័យទី1គឺចៃវរៈបច្ច័យណាញាតិញោមណាអានឹងឈ្មោះតែបច្ច័យទី1ដល់ពេលបច្ច័យទី2នឹងឯងគឺឲ្យបាយទឹកនំចំណីដល់អ្នកដតីឲ្យយើងឲ្យបរិភោគបាយខ្លួនឯងបានបន់អត់អត់ឲ្យគេទេបរិភោគមាត់ឯងបានបន់ទេអត់ទេអានឹងធម្មតាមានបានបន់អីខ្លួនឯងហ្នឹងមានចេតនាអីជាបន់ណាញាតិញោមណោះហើយដល់ពេលយើងជូនបាយទឹកនំចំណីមេដាបៃតាបានបន់ទេបានបន់ប្រគេនប្រសងដែលមានសិលបានបន់ទេជូនយាយជូនតាដូចពេលហ្នឹងគាត់មកចូលបន់ហើយឲ្យគាត់ពិសាបបោបានបន់ទេបានបន់ទៀតជូនអ្នកសុំទានគាត់ខ្សត់ខ្សោយគាត់អត់ឃ្លានពីណាពីណីមកឲ្យគាត់មកចាំទៅដោយការអាណិតអីចឹងបានបន់ទេបានបន់ហ្នឹងហ្នឹងហើយតែបណ្ឌបាបតបច្ច័យណាញាតិញោមណោះគឺឲ្យបាយទឹកនំចំណីហ្នឹងបច្ច័យទី2បច្ច័យទី3សេនាសនៈបច្ច័យទីដេកទីអង្គុយប្រគេនភួយប្រគេនខ្នើយប្រគេនពូកប្រគេនក្រែរហូតដល់កសាងកុដិសាលាព្រះវិហារផ្ទះសំបែងអីចឹងញាតិញោមណានឹងឲ្យដល់អ្នកដតីឃើញញាតិញោមតែញក្រែជូនម្ដាយឲ្យស្អាតឲ្យគាត់សម្រាមលក់ឲ្យស្រួលអីចឹងទៅបានបន់ឲ្យបានបន់
ហើយតែងពុកទុនកុំឲ្យគាត់ឈឺខ្នងឈឺចកេះអីចឹងឲ្យស្រួលចឹងទៅបានបនហើយបានបនហ្នឹងហើយសេនាសនៈបច្ច័យបច្ច័យទី3ញោមបច្ច័យទី3សំបីតកំរាសំបីតភួយហ្នឹងក៏សេនាសនៈបច្ច័យដែរណានៅពេលដែលល្ងាពេកបានភួយទៅដប់ស្រួលឯងញោមស្រួលឯងអើយកូនអញឆ្លាតណាស់ណោកូនអញចេះណាស់ណោទិញភួយឲ្យអញទៅដប់ដេកស្រួលហើយញាតិញោមហើយនឹងមិនបន់ទេឬបន់ហើយនឹងញាតិញោមហ្នឹងគឺជាបន់ជាកុសលបច្ច័យទី4គិលានភេសជ្ជៈបច្ច័យថ្នាំកែរោគម៉ែលហិតលហៃដៃជើងអីចឹងទៅជូនគាត់ទៅពេទ្យទៅពិនិត្យទិញថ្នាំកម្លាំងឲ្យគាត់ចាក់ថ្នាំឲ្យគាត់មានកម្លាំងអីហ្នឹងបានបន់ហើយបានបន់អញ្ញាញោមណោះមានអ្នកដតីឈឺអីនឹងជួយចេញលុយជួយទិញថ្នាំជួយឈឺឆ្អាលទៅតាមសមត្ថភាពប្រសងអាពាតអីនឹងក៏ជួយប្រសងអីនឹងបានបន់អីបានបន់អានឹងគិលានភេសជ្ជៈបច្ច័យញោមញោមអើយឮតែប្រសងអាពាតគុណចាស់ញោមកណាគ្មានអីទេញោមកណាចូលប្រគេនគុណចាស់5,000ដើម្បីលោកម្ចាស់ទិញថ្នាំគឺញាតញោមបានបន់អីបានបន់នឹងគេលៀនភេសជ្ជៈបច្ច័យញាតិញោមហ្នឹងគេលៀនភេសជ្ជៈបច្ច័យហ្នឹងអញ្ចឹងបនបច្ច័យ4ហ្នឹងឯងគឺក្នុងអត្តន័យខ្លីហ្នឹងឯងប៉ុណ្ណាសូមអនុមោទនាចប់ហើយប៉ុណ្ណឹងនឹងអត់តទៅទៀតទេធុញណាញាតិញោមធុញណាមានយាយណាធុញណាយាយណាដែលធុញកុំឲ្យបានបនមកក្របហើយយាយណាដែលសុបាយចិត្តស្ដាប់ឲ្យបានបនកសោច្រើនអ្នកអស់គ្នាណាញោមណាអនុមោទនាតែកុំតន់អាដកចេញទុកនឹងមិនតន់ចប់ពីណាចាអើយបញ្ញាបដកមីក្រូមាន2អីមិញហ្នឹងហ្នឹងហើយមីក្រូនៅក្រោយខ្នងញោមមាន1ហ្នឹងហើយពួកមីក្រូហ្នឹងដាក់ទៅខាងមីក្រូលើចុងអាស័យនោះហ្នឹងហើយពួកអាត្មាខ្ជិលកម្ម2ធំពេកទៅកម្មអត់កើតញោមអញ្ចឹងទៅកម្មទូរស័ព្ទកម្មបាមីក្រូតូចហ្នឹងហើយហ្នឹងសំខាន់តៃអភ័យទោសក្នុងការសំដែងពធម៌ទេសនានៅក្នុងឱកាសវេលាគ្រានេះនឹងបើសិនមានការលើសលួសខ្វះខាតដោយប្រការណានៃមួយនោះក៏សំខាន់តៃអភ័យទោសពីញាតិញោមដែលជាពុទ្ធបរិស័ទទាំងអស់គ្នាផងដោយពាក្យសម្ដីខ្លះនិយាយទៅដើម្បីឲ្យញាតិញោមស្រួលស្ដាប់ទេមិនចង់លេងសើចធัวក៏ផ្លុកក៏ផ្លែងអីទេគឺចង់ឲ្យញាតិញោមណែស្រួលស្ដាប់ទៅស្រួលយល់ទៅស្ដាប់ពីរោះណាញាតិញោមណាហើយបើអាត្មាទេសតែល្អបាត់តែភ្នែកចឹងទៅញាតិញោមពិបាកស្ដាប់ទៅងួយសម្រានណៃអញ្ចឹងទៅអាត្មាបានចេះញេះញោះពាក្យសម្ដីញាតិញោមហ្នឹងចង់ឲ្យញាតិញោមសប្បាយស្ដាប់ណាញាតិញោមណាកុំប្រកាន់ញាតិញោមកុំប្រកាន់អីតើប្រកាន់បាបហើយញោមណាប្រកាន់យូរប្រកាច់ទៅនិយាយដើមលោកអញ្ចឹងវានាំឲ្យបាបអញ្ចឹងយើងកុំសូវប្រកាន់អីណាញាតិញោមណាហ្នឹងហើយកន្លែងណាល្អយើងយកទុកក្នុងចិត្តទៅកន្លែងណាដែលមិនល្អយើងបោះចោលទៅនឹងដោយមហូបដោយសម្លោបាយទឹកអីកន្លែងណាល្អយើងទុកហូបទៅកន្លែងណាដែលវាប្អូមវាកខ្វក់វាអាក្រក់យើងមិនបោះចោលណាញោមណានឹងអត់មានទៅខឹងបាយសម្លោឯងហ្នឹងហើយអញ្ចឹងប្រគេនពរនឹងជូនពរដល់លោកអ្នកម្ចាស់ដើមបុណ្យទាំងអស់គ្នាទាំងក្មេងទាំងចាស់ទ
ាំងប្រុសទាំងស្រីញាតិសន្តានលោកតាលោកយាយភៀវកតយុសទាំងអស់ដែលបានចូលរួមនៅក្នុងពិធីបុណ្យនេះក៏សូមបាននៅចំណែកកងការកុសលសេចក្តីសុខនិងសេចក្តីចម្រើនជាបច្ច័យរួចចាក់ទុកគ្រប់គ្រប់គ្នាប៉ុណ្ណាសូមអនុមោទនាកងការកុសលសេចក្តីជ្រះថ្លាទាំងអស់នេះបើសុំពុទ្ធបរិស័ទទាំងឡាយជួបប្រទះនៅពុទ្ធពលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីក្លៀងคลายទៅជាប្រការៈដល់តៃឡើយអនុមោទនាអយ៉ាងសង្ឃពេណសម្មត្តាបធរទេសនាដែលសំដែងមានប្រមាណប៉ុណ្ណេះសំគូទៅតាមពេលវេលាអេវັງឯចម្រើនពរញាតិញោមជាចុងក្រោយបាត់មកជាចុ